ជំរាបសួរបងបងក្មួយក្មួយចៅចៅបាទអ្នកគ្រប់ស្រឡាញ់ខាងផ្នែកវត្ថុសិរីមង្គលរបស់ដូនតាខ្មែរយើងបាទថ្ងៃនេះលោកតាបានវិលមកជួបកូនក្មួយចៅអ៊ំពូមៀមីងបាទដែលគ្រប់ស្រឡាញ់ខាងផ្នែកវត្ថុសិរីមង្គលបាទដែលសាងពីរុក្ខទេវតាហៅថាបញ្ញាក្អែកបងប្អូនដែលមានជំនឿគោរពស្រឡាញ់បងប្អូនអាចតាក់ទងមកលោកតាបានណាចាណាបាទតាមរយៈលេខទូរស័ព្ទរបស់លោកតាឬក៏អញ្ជើញមកដល់ទីតាំងផ្ទាល់នៅខាងត្បូងផ្សារសំហាន់ទួលសង្កែទីក្រុងភ្នំពេញចៅផ្ទះលេខ 7C កែងផ្លូវលេខ105ក្បែរនឹងអាគារ Sky Tree បាទទីតាំងរបស់លោកតាណាចាណាបាទសម្រាប់បងប្អូនដែលមានឧបនិស្ស័យមានជំនឿគោរពស្រឡាញ់បងប្អូនអាចតាក់ទងមកលោកតាបានណាចាណាបាទតាមរយៈលេខទូរស័ព្ទរបស់លោកតាឬក៏អញ្ជើញមកដល់ទីតាំងផ្ទាល់ផ្ទាល់របស់លោកតាតែម្ដងចៅសម្រាប់អ៊ំពូមៀមីងណាដែលមានជំនឿបាទថ្ងៃនេះលោកតាមានតួអង្គច្រើនណាបាទសម្រាប់យកមកបង្ហាញដល់ចៅចៅដែលមានជំនឿគោរពស្រឡាញ់បាទនេះទៅជាតួអង្គលោកតាមនីសីនិករាជបាទនេះសាងជាពីប្រភេទពកញ៉ាខៃដើមមកក្រងស្រោបដោយប្រអប់ជ័រហើយជាស្រេចណាចៅណាបាទនេះក្នុងនេះបាទស្រោបជាប្រអប់ជ័រហើយមានដាក់ប្រេងឲ្យតែម្ដងចៅនេះបាទហើយកូនក្មួយណាដែលមានជំនឿបងប្អូនអាចតាក់ទងមកបានកូនក្មួយចៅអ៊ំពូមៀមីងបាទលោកតាមនីសីសាងពីពកញ៉ាក្អែកដើមមកក្រងស្រោបដោយប្រអប់ជ័រហើយជាស្រេចចៅនេះណាបងប្អូនអាចមើលបាទតាក់ទងមកលោកតាបាននេះចៅមើលទៅនេះអិសីនិករាជបាទនេះស្រោបយ៉ាងបាទស្អាតទៅចៅនេះឃើញទេញាក់ញាក់អីនេះបាទចៅវាដូចនេះបាទស្រោបប្រអប់ជ័រហើយជាស្រេចណាចៅណាបាទច្បាស់នេះពេលលើកនេះញាក់ញាក់មិនហ៎អានឹងវាវកតែយើងធ្វើមិនកុំឲ្យវាញាក់អានឹងវកខុសវានេះកូនក្មួយបាទស្រឡាញ់គ្រប់បាទបងប្អូនអាចតាក់ទងមកលោកតាបានណាចាណាបាទលោកតាមនីសីនិករាជបាទហើយមួយទៀតនេះគឺជាតួអង្គបាទនេះអង្គនេះវិញគឺជាតួអង្គព្រះកបាមកតិព្រះកបាមកតិសាងពីពកបញ្ញាខៃដើមក្រងមកលោកតាស្រោបជាប្រអប់ជ័រហើយជាស្រេចបងប្អូនកូនក្មួយបាទបើមានមិនមាននិស័យស្រឡាញ់ជាតួស្រោបប្រអប់ជ័រទេបងប្អូនអាចស្រោបដោយធម្មតាបានទេដូចជាតួអង្គផ្សេងៗនេះណាបាទហើយឬមួយក៏ចង់បានស្រោបដាំត្បូងឡោមត្បូងស្រោបប្រាក់ហើយឡោមត្បូងពីក្រៅដូចបាទអង្គនេះហីបានលោកតាទទួលស្រោបចាណាបើចៅណាចង់ស្រោបអីយកមកលោកតាមានបាទដូចស្រោបនឹងបាទមានក្បាច់ក្បូរមាន design មានអីស្អាតទាំងអស់តែម្ដងចៅណាបាទនេះហើយដូចនេះយើងស្រោបសាមញ្ញធម្មតានេះយើងស្រោបដូចថាប្រអប់ជ័រអញ្ចឹងហើយបងប្អូនចង់ស្រោបប្រាក់ពីក្រៅមួយជាន់ទៀតបានណាបងប្អូនចង់ស្រោបមួយជាន់ទៀតបាននេះចៅអត់តោះក្រោយទេចៅណាបាទនេះបាទបងប្អូនកូនក្មួយបានតាក់ទងមកលោកតាបានហើយចំពោះអង្គនេះសាងពីពកបញ្ញាខៃអង្គក្រងណាចៅបងប្អូនចង់បានតូចជាងនេះក៏បានដែរបាទចង់បានប៉ុណ្ណេះក៏បានដែរហើយលោកតាដាក់នេះហើយជ័ររែងប្រេងហើយជាស្រេចណាបាទអត់មានពិបាកទៅដាក់ថែប្រេងនេះទៀតទេចៅណាបាទនេះចៅមើលទៅបាទសម្រាប់អ្នកមានជំនឿណាចៅណាបាទបងប្អូនអាចតាក់ទងមកបានបាទតួអង្គព្រះកបាមកតិបងប្អូនបាទនេះខ្ញុំទឹកម្ដងបាទបាទតួអង្គព្រះកបាមកតិមិញនេះចៅណាឲ្យថ្ងៃនេះមានតួអង្គស្អាតស្អាតតួអង្គបាទជាច្រើនបាទមានពីបញ្ញាខៃដើមសីបាទរបស់លោកតាឆ្លាស់ហើយយូរហើយប៉ុន្តែអត់បានដាក់ live បង្ហាញបងប្អូនណាបាទទឹមស្រោបហើយអង្គនេះវិញនេះបាទចំពោះតួអង្គបាទប្រពុតឈ្នះមាបាទប្រពុតទទួលលៀបបាទប្រពុតទទួលលៀបនេះបាទលោកតាសាងពីប្រភេទពកបញ្ញាខៃដើមឫស្សីអង្គនេះណាបាទលោកតាស្រោបជាប្រអប់ជ័រហើយឡោមប្រាក់ពីក្រៅនេះប្រាក់ហើយដាំត្បូងបាទត្បូងយើងហ្នឹងបាទត្បូងនេះប្រភេទត្បូងល្អចាំងស្អាតតែម្ដងចាណាអានេះដូចជានេះចឹងមើលមួយផ្លែតច្រឡំអាពេជ្រចិញ្ចឹមគេអញ្ចឹងនេះស្អាតឃើញទេបាទប៉ុន្តែនេះជាត្បូងទេចាណាបាទនេះស្អាតចាមើលបណ្ដាញស្អាតមកបាទនេះលោកតាស្រោបបាទអង្គប៉ុណ្ណេះល្មមបងប្អូនអ្នកគាត់ស្រឡាញ់គាត់មានជំនឿណាបងប្អូនអាចតាក់ទងមកលោកតាបានតួអង្គប្រពុតបាទទទួលលៀបដែលសាងពីប្រភេទបាទពកបញ្ញាខៃដើមឫស្សីបងតាតាសាងយូរដែរហើយអង្គនេះចូល3ឆ្នាំហើយចាបាទនេះបាទណាប៉ុន្តែទឹមស្រោបត្បូងនេះទេបាទស្រោបពីមុនស្រោបប្រាក់ធម្មតាទេបាទឥឡូវលោកតាយកមកស្រោបដាំត្បូងដាំអីពីក្រៅអញ្ចឹងឲ្យស្អាតចៅមើលទៅណាបាទនេះបាទត្បូងដាំពីរជួរស្អាតទៀតចៅបាទបើកបាត់បានណាចៅណាឧបមាថាចៅពាក់ទៅថ្ងៃក្រោយប្រេះឬក៏ចាស់ឬក៏ប្រេះនេះប្រេះប្រអប់ជ័រប្រេះអីហ្នឹងបាទចៅអាចដូរបាន អស់ហើយអត់មានអស់ឈ្នួលស្រោបនេះទេបាទអស់តែឈ្នួលធ្វើនេះម្ដងហ្នឹងបាទមើលថាស្រោបនេះអត់មានអស់ឈ្នួលទេចាណាបាទគឺស្អាតតែម្ដងបាទយើងមានរបស់តែម្ដងបាទនេះនេះនេះបាទចាមើលទៅបាទសម្រាប់កូនក្មួយអ៊ំពូមៀមីងគ្រប់ស្រឡាញ់បងប្អូនដែលតាក់ទងមកលោកតាបានណាចាណាបាទតាមរយៈលេខទូរស័ព្ទរបស់លោកតាបាទ015 077 078 067 42 16 66ណាចាណាបាទចំពោះទីតាំងបងប្អូនអាចអញ្ជើញមកដល់ទីតាំងបាននៅខាងត្បូងផ្សារសាមហានទួលសង្កែយើងទីក្រុងភ្នំពេញផ្ទះលេខ 7C កែងផ្លូវលេខ105ណាចាណាក្បែរនឹងអាគារ Sky Tree តែម្ដងចៅក្បែរនឹងអាគារ Sky Tree បាទចំពោះទីតាំងរបស់លោកតាចៅចៅស្រួលមករកទេបាទបើសិនជាចង់មកដល់ទីតាំងវិញណាចាណាបាទចៅមកជួយមកដល់ខាងត្បូងផ្សារសំហានទួលសង្កែមកបាទហើយ call មកលោកតាក៏បានដែរបាទបើថាខ្លាចមិនហមឃើញបាទអញ្ចឹងឯងមកដល់អាគារ Sky Tree ដែលខ្ពស់ខ្ពស់មកគូភ្លោះហ្នឹងចៅបាទឃើញហើយបាទណាតិចនេះបាទនេះតួបាទតោះបងបងក្មួយក្មួយចៅអ៊ំពូមេមីងដែរនេះតួអង្គប្រពុតសមាធិព្រះអង្គសមាធិចៅសាងពីពកយ៉ាខៃដើម7ជូព្រះអង្គសមាធិនេះចៅណាបាទសាងពីពកយ៉ាខៃដើម7ជូសម្រាប់កូនក្មួយយើងបាទកូនក្មួយយើងដែលមានឧបនិស្ស័យគោរពបាទស្រឡាញ់ទៅលើតួអង្គប្រពុតសមាធិឬបាទដែលសាងពីបញ្ញាក្អែកដើម7ជូប្រភេទពកបញ្ញាណាចៅណាបាទហុចជ្រះទីមិនប្រភេទពកបញ្ញាណាចៅបាទចៅអាចតាក់ទងមកលោកតាបានបាទនេះបាទចំពោះតម្លៃបងប្អូនអាច chat ចូលមកក្នុង page របស់លោកតាបានណាបាទចូល chat ចូលមកក្នុង page របស់លោកតាមកបាទតែមានពនាមថាលោកតាមនីសេអ្នកគ្រប់ស្រឡាញ់ខាងផ្នែកបញ្ញាក្អែកហ្នឹងចាណាបាទនេះបាទបងប្អូនអាចតាក់ទងមកលោកតាបានបាទនេះតួអង្គប្រពុតសមាធិបើសិនជាបងប្អូនស្រឡាញ់បាទកម្ពស់7ហ៊ុន2បងប្អូនចង់បានតូចជាងនេះបាទចង់បានតូចជាងនេះអត់មានទេបាទតួអង្គតូចជាងនេះបាទមានតែមួយអង្គជាវឲ្យគេបាត់ទៅបាទណាសល់តែអង្គធំប៉ុណ្នេះ7ហ៊ុន2បាទនេះប្រភេទពកបញ្ញាខៃដើម7ជូណាសម្រាប់អ្នកដែលមានជំនឿហើយនេះលោកតាមានបញ្ចុះបាទបញ្ចុះផ្សំផ្គុំធាតហើយជាស្រេចណាចាណាបាទផ្សំផ្គុំធាតហើយជាស្រេចបាទផ្គុំធាតនេះមានបាទគេតំណាងនៃធាតុទឹកធាតុដីធាតុភ្លើងធាតុខ្យល់ធាតុទាំង4ណាបាទចាណាបាទសម្រាប់បងប្អូនយើងបាទដែលគោរពស្រឡាញ់បងប្អូនអាចបាទជាវពីលោកតាបាននេះបើសិនជាមាននិស្ស័យនិងគោរពជំនឿណាចាណាបាទតួអង្គព្រះអង្គសមាធិបាទសាងពីពកបញ្ញាខៃដើម7នេះចាណាបាទលោកតាស្រោបនេះមិនមែនជាប្រភេទអ៊ីណុកមិនមែនជាស្អីទេបាទគឺជាប្រាក់សុទ្ធតែម្ដងចាណាប្រាក់ប្រាក់យើងហ្នឹងចាបាទប្រាក់លើឡើងថ្លៃផងបាទនេះប្រាក់សុទ្ធចាណាបាទបងប្អូនខ្លះសួរថាចង់ស្រោបអ៊ីណុកបាទលោកតាអត់ស្រោបទេប្រភេទអ៊ីណុកបាទលោកតាអត់មានជាងប្រភេទជាងអ៊ីណុកបាទកាលមុនមានតែឥឡូវឈប់ស្រោបប្រភេទជាងអ៊ីណុកស្រោបអ៊ីណុកវាពិបាកពេកចាបាទដល់ពេលដោះហើយចោលហ្មងបាទបើសិនបាទស្រោបប្រាក់យើងដោះទៅយើងចង់ស្រោបអីផ្សេងទៀតបានណាចាណាបាទនេះសម្រាប់កូនក្មួយអ៊ំពូមៀមីងមើលទៅណាបាទប្រសិនបើមានឧបនិស្ស័យនិងជំនឿខាងវត្ថុសិរីមង្គលឬខាងជំនឿផ្នែកអបិយជំនឿរបស់ដូនតាខ្មែរយើងដែលវត្ថុសាងពីបញ្ញាក្អែកបាទប្រភេទរុក្ខទេវតានេះបងប្អូនអាចតាក់ទងមកលោកតាបានណាបាទបងប្អូនអាចតាក់ទងមកលោកតាបានទី1បងប្អូនតាក់ទងមកតាមរយៈលេខទូរស័ព្ទបាទមាន4ប្រព័ន្ធនៅលើនឹងស្រាប់ហើយនេះចានេះ015 077 078 015ប្រព័ន្ធ Smart 077 78ប្រព័ន្ធ Cellcard 067ប្រព័ន្ធ097មិត្ត phone ណាបងប្អូនអាចតាក់ទងមកបានបាទហើយទីតាំងវិញបងប្អូនអាចអញ្ជើញមកដល់ទីតាំងផ្ទាល់ផ្ទាល់បានណាចាទីតាំងនៅខាងត្បូងផ្សារសាមហានទួលសកែយើងហ្នឹងទីក្រុងភ្នំពេញផ្ទះលេខ 7C កែងផ្លូវលេខ105ណាកែងផ្លូវលេខ105បាទទីតាំងផ្ទះទីតាំងរបស់លោកតាណាបងប្អូនអាចអញ្ជើញមកដល់បានបាទតូចធំតម្លៃអីទៅតាមបងប្អូនដែលមានឧបនិស្ស័យបងប្អូនខ្លះគាត់ហ្នឹងចង់ដឹងតម្លៃបាទចង់ដឹងតម្លៃបងប្អូនចូលទៅក្នុង page របស់លោកតាចូលទៅក្នុង chat ណាបាទបាទចូលទៅក្នុង chat បាទណាបាទហើយខ្ញុំ live ខ្ញុំដាក់ប្រាប់ទីតាំងច្បាស់ច្បាស់បងប្អូនបាទមិនបាច់ទៅខ្លាចមករកទីតាំងលោកតាឃើញទេអត់ទេសុំកមួនមកខ្លងនេះយាយកមួននឹងខ្ញុំខ្លងបាទទីតាំងនៅខាងត្បូងផ្សារសំហាន់ទួលសកែណាចាណាទីក្រុងភ្នំពេញ បាទផ្ទះលេខ 7C បាទអត់មានភ័យដែរអត់ខ្លាចមិនប្រាប់ទីតាំងមិនប្រាប់អីទេអត់ទេបាទនេះយកកមួនមកខ្លងមកលាបចុះមកនេះមិនហៀអញ្ចឹងដាក់នេះចូលនេះមិនផ្អកដាក់នេះអញ្ចឹងណាមកយកថ្មីអាឡូមកយកថ្មីមកដាក់មកយកនេះលាបបដ ாய் ឲ្យទុកយូរហើយលាបកមួនកមួនមកខ្លង60000បងប្អូនយើងស្រឡាញ់ចង់ជាវកមួននេះមកខ្លង60000ចាណានេះតាយកមកខ្លងមកលាបដែរនេះឃើញទេបាទនេះលាបតិចតិចចឹងទៅចានេះលាបឲ្យស្អាតដើម្បីឡើងពណ៌ឡើងអីនេះបាទនេះបាទនេះឃើញទេនេះយ៉ាងនេះបាទឃើញណាបាទបងប្អូនបាទនេះតួអង្គព្រះកវាមតិព្រះកវាមតិនេះបាទលោកតាមិនមែនសាងពីបញ្ញាសាងពីអីទេបាទគឺសាងពីវត្ថុធាតុដើមនេះគេហៅថាប្រភេទឈើកំណល់ចង្ក្រានឬគេហៅថាបើភាសាអីកន្លែងខ្លះគេហៅថាឈើបំពង់លូតបាទឬក៏បើដោះបាទនេះសម្រាប់បងប្អូនបាទគ្រប់ស្រឡាញ់តួអង្គព្រះកវាមតិខាងបិទបាំងរងរាំងជលអ្វីអ្វីផ្សេងផ្សេងទៅតាមជំនឿរបស់បងប្អូនណាបាទនេះតួអង្គព្រះកវាមតិជាសាវកឬក៏ព្រះអរហន្តក្នុងចំណោមព្រះអរហន្តរបស់សម្មាសម្ពុទ្ធយើងទាំង80អង្គគឺព្រះកវាមតិនេះលោកបាទផ្នែកខាងបិទបាំងរាំងជលផ្សេងផ្សេងទៅតាមជំនឿបងប្អូនអ្នកដែលគាត់មានគោរពស្រឡាញ់ណាចាណាបាទនេះបាទហើយបងប្អូនដែលមានឧបនិស្ស័យនឹងតួអង្គព្រះកវាមតិទំហំប៉ុណ្ណេះក៏បានចង់បានតូចជាងនេះក៏បាននេះដូចលោកតាជំរាបចឹងនេះប្រភេទជាបញ្ញាក្រងចេះក៏បានចង់ទូជាងនេះទៀតក៏បានដែរឲ្យតែបងប្អូនបាទតែអង្គតូចលោកតាអត់ឆ្លាក់ដាក់ជឿទេតតែបងប្អូនកំងអង្គតូចតូចបាទពិបាករកភ្ញៀវបើថាអង្គធំនេះគឺគាត់ស្រឡាញ់បងប្អូនយើងណាបាទនេះលោកតាមានចាជាយ័នខាយ័នពុទ្ធជ័យមង្គលសរីសួស្តីបាទឈ្នះអស់នៅពពួកថ្មិលចង្រៃអីចឹងណាបាទតែតាមជំនឿរបស់យើងណាចៅណាបាទនេះយ័នបាទសុខសប្បាយបាទនេះឃើញទេយ័ននេះប្រើបាន100គុណបាទអញ្ចឹងហើយបងប្អូនដែលមានឧបនិស្ស័យបងប្អូនកុំភ្លេចណាចាណាបាទតកតមកលោកតាបងប្អូនស្រឡាញ់អង្គមួយណាក៏បានដែរតូចក៏បានធំក៏បានអាស្រ័យទៅលើជំនឿរបស់បងប្អូនណាបាទជំនឿរបស់បងប្អូនបាទនេះបាទដោយលោកតាបានជម្រាបហ្នឹងបាទបងប្អូនមានជំនឿបងប្អូនជឿទៅបងប្អូនមិនមានជំនឿក៏លោកតាដឹងធ្វើម៉េចដែរបាទនេះតួអង្គព្រះកវាមតិសាងពីប្រភេទឈើបំពង់លូតហៅថាបើដោះបាទឬក៏ហៅថាឈើកំណល់ចង្ក្រានទៅតាមតំបន់ផ្សេងផ្សេងដែលបងប្អូនយើងគាត់ហៅបាទនេះចាស់បុរាណណាបាទគាត់មានថាងមានធ្វើមានឈើបើដោះឬក៏ឈើកំណល់ចង្ក្រានដាក់នឹងផ្ទះបាទនៅក្នុងផ្ទះមានខាតំណាងនៃភាពតិចតិជុំតំណាងនៃភាពកុំតកើនៅរុងរឿងបាទណាបាទនេះអាស្រ័យទៅលើជំនឿរបស់បងប្អូនយើងបាទបន្សល់ទុកមកចាស់បុរាណគាត់បន្សល់ទុកមកឲ្យយើងជំនឿតតគ្នាមកទៀតមកចាស់ណាបាទនេះបាទនេះលោកតាឆ្លាក់មកហើយបាទមានបញ្ចុះនេះបាទនេះបងប្អូនមើលទៅលោកតាមានបញ្ចុះហើយជាស្រេចបាទបញ្ចុះនេះទៅគឺក្បួនរបស់លោកតាទេបើក្បួនរបស់រៀមច្បងផ្សេងឬក្បួនរបស់បងប្អូនយើងផ្សេងនេះគាត់បញ្ចុះរឿងរបស់គាត់ផ្សេងបាទលោកអ្នកមិនមិនអាចដូចគ្នាទេក្បួនណាបាទនេះអញ្ចឹងហើយបងប្អូនណាដែលស្រឡាញ់គោរពបងប្អូនមានឧបនិស្ស័យនិងមានជំនឿបងប្អូនអាចតទៅមកលោកតាបានណាបាទនៅមកលោកតាលោកតាជាជូនភ្លាមបាទនៅក្នុងតម្លៃមួយដែលអាចទទួលយកបានទាំងចៅអីទាំងតាបាទអញ្ចឹងហើយបងប្អូនណាបាទគោរពស្រឡាញ់បងប្អូនកុំភ្លេចអញ្ចឹងណាបាទតទៅមកលោកតាចៅបាទបងប្អូនស្រឡាញ់តួអង្គព្រះអរហន្តព្រះកវាងវតិបាទបងបងប្អូនស្រឡាញ់តួអង្គព្រះកវាងវតិមិញហ្នឹងបងប្អូនជឿតួអង្គព្រះកវាងវតិបងប្អូនកូនក្មួយអ៊ំពូមាមីងស្រឡាញ់តួអង្គព្រះពុទ្ធឈ្នះមាមាននិស័យជាមួយនឹងលោកតួអង្គព្រះពុទ្ធឈ្នះមាបងប្អូនជាវតួអង្គព្រះពុទ្ធឈ្នះមាបាទអង្គនេះគឺស្អាតខ្លាំងបើសិននិយាយណាបាទបាទនេះបាទនេះបាទបើមយៈញាក់អត់ដឹងមិនទេបងប្អូនអើយនេះបាទនេះនេះណាដូចជាផិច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 វាមែនទេនេះបើផិចផិចផិចចេះដូចអត់ smooth នេះបងប្អូនបាទលោកតាចាជាគាថានៅខាងមុខមួយមេបាទបារមីទាំង30ខាងក្រោយនេះបាទគឺមួយមេធំមួយទៀតណាចាណាបាទនេះសម្រាប់កូនក្មួយយើងបាទគ្រប់ស្រឡាញ់បងប្អូនអាចតាក់ទងមកបានបាទអត់ច្បាស់ជួយប្រាប់ផងបងប្អូនបាទនេះបាទបាទសម្រាប់បងប្អូនដែលមាននិស័យស្រឡាញ់បាទហើយមានតួអង្គនេះព្រះកណេះនេះចៅណាបាទតួអង្គព្រះកណេះនេះបាទសាងពីប្រភេទបញ្ញាខៃដើមឫស្សីបាទប្រភេទបញ្ញាខៃដើមឫស្សីបាទចៅតាសល់មួយចម្រៀកបាទសល់បាទពុះមួយជ្រៀកទៅវារៀងបាទនេះឆ្លាក់តួអង្គពុទ្ធឆ្លាក់លោកតាទៅសល់មួយចម្រៀកលោកតាឆ្លាក់តួអង្គព្រះកណេះ កាយវិការផ្ទុំនេះគឺមកផ្ទុំលក់នេះផ្ទុំលេងបាទអង្គនេះស្អាតទេចាបាទយើងឆ្លាក់បែបធម្មជាតិតែម្ដងចាណានេះបាទបងប្អូនណាមាននិស័យបងប្អូនអាចតាក់ទងបាននេះបាទទុកធម្មជាតិបែបអញ្ចឹងតែម្ដងចាបាទនេះចាំមើលលោកតាស្រោបហើយរត់តែស្អាតចានេះស្រោបហើយស្អាតខ្លាំងតែម្ដងចាបាទនេះយើងស្រោបបាទស្អាតបាទដោយលោកខែមួយចំណិតចឹងចាបាទសម្រាប់កូនក្មួយយើងណាបាទទូរស័ព្ទនេះមិនញាក់ញាក់មិនទេបាទធ្វើម៉េចឲ្យបាត់អាញាក់ហ្នឹងអាវកហ្នឹងធ្វើម៉េចចុចវាឲ្យបាត់វាមើលអត់ smooth ដោយអានោះមើលអានេះឃើញវាដាក់ទៅវាអត់ច្បាស់ទេកូនក្មួយអ៊ំពូមេមីនេះបាទបាទស្រឡាញ់គោរពបាទបងប្អូនអាចតាក់ទងមកលោកតាបាននេះណាបាទតួអង្គនេះស្អាតតែពិសេសហ៎ចាបាទតែកូនក្មួយបាទលោកតាមនីសីសាងពីពកបញ្ញាក្អៃដើមក្រែងបាទសម្រាប់បងប្អូនដែលស្រឡាញ់តួអង្គតូចតូចល្មមល្មមបាទណានេះអត់ឃើញទេមើលឃើញអ្វីចង់បបាក់ឡាយញាក់ញាក់ញាក់អីតោះបងបងក្មួយក្មួយចៅអ៊ំពូមាមីណាបាទគ្រប់ស្រឡាញ់ខាងផ្នែកវត្ថុសិរីមង្គលរបស់ដូនតាខ្មែរយើងកុំភ្លេចបាទតើមកតាមតួអង្គដាំត្បូងជុំវិញសសហ្នឹងព្រះកបាមកតេដែរចៅក៏ប៉ុន្តែសាងពីពកបញ្ញាខៃដើម7អង្គហ្នឹងធំចាណាអង្គហ្នឹងធំបាទបងប្អូនដែលស្រឡាញ់តួអង្គធំពេញចិត្តបាទតើមកលោកតាបានអង្គហ្នឹងបាទបាទតួអង្គព្រះកបាមកតេអង្គធំហ្នឹងចៅណាបាទបងប្អូនមើលទៅបងប្អូនមានជំនឿនិងស្រឡាញ់បាទកុំភ្លេចបាទតើមកលោកតាបងប្អូនចង់មកដល់ទីតាំងលោកតាផ្ទាល់ក៏បានតំណាក់តំណងតាមលេខរបស់លោកតាក៏បានដែរអត់តោះខុសអីទេចាណាបាទបាទនេះចៅបាទនេះតួអង្គព្រះកបាមកតេបាទសាងពីប្រភេទពកបញ្ញាក្អែកដើម7ជូចៅអង្គនេះធំតែដាំត្បូងអស់បាទស្អាតអត់មានម្ចាស់ទេចៅណាបាទអត់មានម្ចាស់ទេបាទនេះសម្រាប់បងប្អូនណាដែលមានជំនឿបងប្អូនអាចតាក់ទងមកលោកតាបាននេះបាទនេះនេះយើងធ្វើដាក់ឲ្យតួអង្គនេះឲ្យធំមកស្អាតតែនេះចៅបាទចៅបាទនេះដាក់បតោងមេមួយមកដាក់សោកចូលមកស្អាតតែហ្មងចានេះនេះដាក់មេចេះមកស្អាតឃើញទេចាបងប្អូនណាដែលមានស្រឡាញ់តួអង្គធំអង្គនេះប្រាក់សុតចៅគាត់ណាប្រាក់នេះអស់ក៏មិនទីមើលខាងក្រោមចិត្តឈឹងហ្មងបាទហើយអញ្ចឹងបងប្អូនណាដែលគាត់ថាស្រឡាញ់តួអង្គព្រះកវាងប្រទេសអង្គនឹងធំល្អស្អាតបងប្អូនស្រឡាញ់បងប្អូនពេញចិត្តបាទបងប្អូនអាចតាក់ទងមកលោកតាបានបាទនេះយើងក្រុមមេក្រុមអីស្អាតមកស្អាតហ្មងចាស់បាទអង្គនេះណាបាទ ហើយបើយើងប្រឡាក់លាបកមួនលាបអីប្រឡាក់នេះយើងជូតបានដែរនេះត្បូងនេះយើងជូតបានទេចាបាទប្រឡាក់លឿងប្រឡាក់អីហ្នឹងយើងជូតបានដែរអត់តខ້ອຍទេបាទតែអង្គនេះរៀងធំបន្តិចបាទព្រោះពកបញ្ញាមកដុំហ្នឹងធំអញ្ចឹងហើយលោកតាដាក់ឲ្យធំបណ្ដោយណាអង្គនេះបើតាមពិតវាមិនសូវជាធំប្រហែលនេះចាក៏ប៉ុន្តែដោយសារយើងឡោមប្រាក់ចិត្តឈឹង3 4ជួរចាបាទគាត់ថាឈ្នួលស្រោបនេះក៏មិនតិចដែរអញ្ចឹងណាប្រាក់សុទ្ធណាចាបាទអញ្ចឹងហើយបាទបងប្អូនចង់ដោះប្រាក់នឹងចេញក៏បានស្រោបធម្មតាក៏បានដែរបាទនេះតែនេះសម្រាប់តាស្រឡាញ់អង្គស្រោបរបៀបនេះណាចាតួអង្គព្រះកវាងប្រតិខាងបិទបាំងរាំងជុលដោយលោកតាបានជំរាបអញ្ចឹងបងប្អូនស្រឡាញ់គោរពបាទបងប្អូនអាចតាក់ទងមកលោកតាបានបាទមានតួអង្គផ្សេងផ្សេងជាច្រើនទៀតស្អីគេនោះបាទមានតួអង្គផ្សេងផ្សេងជាច្រើនដែរបាទតួតួអង្គនេះលោកតាទឹកតែសាងហើយបាទទៅតាមទៅប្រហោះសម័យហ្នឹងបាទនេះក៏ប៉ុន្តែតាស្រោបប្រអប់ជ័រនេះហើយបាទបងប្អូនចង់បានអត់ស្រោបប្រអប់ជ័រក៏បាននេះយើងធ្វើជាមេបតោងតែនេះតាលោកតានៅស្រោបប្រាក់មួយជាន់ទៀតឬស្រោបប្រាក់ឬក៏ស្រោបធាតបាទលាយជាមួយនឹងស្ពាន់យើងស្រោបយកមកយើងដាក់ខ្សែកនៅសងខាងចេះហើយយើងដាក់បតោងបាន3កដាលមួយចំហៀងចំហៀងសងខាងណាបាទនេះបាទបាទជំរាបសួរចៅបាទនេះនេះមហាសាវកទាំង3បាទមានតួអង្គព្រះកវាងប្រតិតួអង្គមហាលៀបតួអង្គមហាបញ្ញាតួអង្គហាងអើយការពារបាទណាតាមផ្លូវជំនឿនេះចាណាបាទនេះ3អង្គតែម្ដងលោកតាហើយខាងបាទលោកតាមានចាយន់ចាអីហើយជាស្រេចបាទនេះបាទដោយសារអង្គនេះណាចាណាបាទបងប្អូនកូនក្មួយមើលទៅមានជំនឿនិងឧបនិស្ស័យស្រឡាញ់គោរពបងប្អូនអាចតាក់ទងមកលោកតាបានបាទតាមរយៈលេខទូរស័ព្ទរបស់លោកតាក៏បានឬមួយក៏ដូចតាបានប្រាប់ចឹងអញ្ជើញមកដល់ទីតាំងក៏ផ្ទាល់ក៏តបានដែរចានៅខាងត្បូងផ្សារសំហាន់ទួលសកែយើងនឹងទីក្រុងភ្នំពេញចានេះឃើញទេបាទនេះបាទនេះមានព្រះកវាងមតិបាទអូអង្គនេះបាទអង្គនេះបងប្អូនអង្គប៉ុណ្ណឹងថ្លៃមើលតាមិនជាថ្លៃប្រមាណមិនជាធូរថ្លៃប្រមាណនេះដោយសារមូលហេតុយើងឆ្លាក់3អង្គ3អង្គចេះបងប្អូនដែលធ្លាប់ឆ្លាក់អង្គដឹងហើយណាបាទធ្លាប់ឆ្លាក់ដឹងហើយអង្គនេះធ្វើជាមេបតោងអាហ្នឹងដូចបើយើងហៅថាអ្នកខ្លះហៅថាតដោកប៉ុន្តែនេះអង្គនេះយើងស្រោបបើយើងចង់អត់ស្រោបប្រាក់អត់អីកុំឲ្យអស់លុយក៏បានតែពេលយើងស្រោបអប់ជាន់ហ្នឹងឲ្យគេទុកឲ្យទៅឲ្យគេទុកខ្នែងឲ្យទុកពីក្របនេះមកណាតែអានេះលោកតាអត់ទេលោកតាចង់ស្រោបប្រអប់ប្រាក់ឬក៏ធាតមកបានស្អាតចេញមកកន្លែងហ្នឹងសតិចមកស្អាតមកកន្លែងនេះឬក៏បាទណាបាទក្រហមចេញមកស្អាតនេះយើងស្រោបឲ្យប្រអប់ជាន់នេះទឹកតែបើបងប្អូនចង់បានថ្លាសុតចេះក៏បានដែរដូចព្រះមហាកចាយនេះក៏បានដែរនេះថ្លាសុតណាបាទថ្លាពណ៌ថ្លាមើលនេះទឹកតែបាទនេះពណ៌នេះទឹកតែអញ្ចឹងហើយបងប្អូនស្រឡាញ់ពណ៌នេះក៏បានស្រឡាញ់វាពណ៌ទឹកតែក៏បានពណ៌សក៏បានចាណាបាទនេះបាទព្រះមហាកចាយនេះតាយកពណ៌សសុតព្រះមហាកចាយនេះបាទបងប្អូនយកទៅស្រោបប្រអប់នឹងស្អាតនេះចាំមើលតិចលោកតាយកឲ្យស្រោបបងប្អូនស្រឡាញ់ជាវប៉ុណ្ណេះវាអស់បច្ច័យតិចអស់បច្ច័យល្មមឯងអត់គិតប្រាក់អត់គិតឈ្នួលស្រោបអីពីក្រៅទៀតតែបើសិនជាថែមស្រោបបិទបើកបានទៀតគឺអស់ច្រើនណាអស់ច្រើនចាអស់ច្រើនបាទអស់ថែមចូល50ម៉ឺននេះទៀតហ្នឹង60ម៉ឺននេះទៀតចឹងទៅណាអាហ្នឹងគ្រាន់តែឈ្នួលស្រោបឲ្យឈ្នួលនេះទេណាចៅបាទហ្នឹងសម្រាប់បងប្អូនអ្នកដែលគេនេះមកហើយគិតថ្លៃព្រះអង្គផ្សេងទៀតទៅអាហ្នឹងស្រោបឲ្យស្អាតណាចាណានេះតែបើយើងអត់ទេយើងដាក់បតោងប៉ុណ្ណេះពាក់ក៏បានដាក់ពាក់ក៏បាននេះបងប្អូនស្រឡាញ់តួអង្គធំបាទចង់បានតូចក៏បានដែរព្រះមហាកចាយណៈហ្នឹងនោះចៅបាទអត់តខុសអីទេណាបាទចង់បានអង្គតូចក៏បានដែរបាទនេះតាសាងពីបញ្ញាក្អែកបាក់សរិយបើបញ្ញាក្អែកដើមបាក់សរិយចៅបាទបងប្អូនចង់បានកន្លែងខាងក្រោយនេះអត់ប៉ោងចង់បានឲ្យធំឲ្យប៉ោងផុតកន្លះអត់ជាប់នៅប្រកេះចេះក៏បាននេះយើងដាក់ប្រកេះអត់នេះអត់មាននេះទេយើងដាក់ពិតមកលោកនេះស្អាតតែនេះបាទដើម្បីការពារបាទឃើញទេបាទបងប្អូនកូនក្មួយស្រឡាញ់គ្រប់បាទបងប្អូនឲ្យតាក់ទងមកលោកតាបានញាក់រហូតនេះឃើញទេមានពិធីធ្វើឲ្យញាក់មានហមមើលឃើញអត់បាទហើយអង្គនេះបាទអង្គនេះបញ្ញាខៃដើមឫស្សីនៅចៅបាទអង្គនេះស្អាតខ្លាំងបាទប្រភេទបញ្ញាអង្គនេះឃើញទេអឺទូរស័ព្ទនឹងវាកាន់មកវាញាក់ញាក់ញាក់វាមិនដឹងថាយ៉ាងម៉េចទេអត់ចេះបិទអត់ចេះបើកអាហ្នឹងទេបាទនេះប្រភេទពកនេះស្អាតទេចៅ អានេះមិនមែនយើងនៅនេះទេអានេះកន្លែងពកនេះគឺយើងអត់ឲ្យអត់អត់កោសចេញបើយើងចង់កោសចេញវានៅស្ដើងនេះយើងកោសចង់កោសចេញស្ដើងតែយើងលោកតាអត់កោសទុកចឹងទៅបាទទុកចឹងទៅបាទស្អាតយើងទុកធម្មជាតិយើងឆ្លាក់តាមអំហៀងដែរណាបើសិនជាយើងចង់ឲ្យស្អាតដូចអង្គផ្សេងផ្សេងយើងឈូសចោលទៅមានតោះក៏ឲ្យឈូសទៅអាលោងព្រិលស្អាតហើយបើចង់បានយន់តោះឈូសឲ្យអាលោងបាទតែលោកតាអត់ឆ្លាក់យន់តាតាដាក់ទាំងអញ្ចឹងស្អាតដល់នេះស្រោបហើយស្អាតហើយអង្គនេះអង្គនេះយើងធ្វើមេបតោក៏បានស្រោបតែមួយអង្គក៏បានតែតាឃើញរៀងងអញ្ចឹងឆ្លាក់តម្រងបែបហ្នឹងមកស្អាតបាទយើងឃើញរៀងងអញ្ចឹងយើងជឿឆ្លាក់តម្រងអីណាងកាត់ឲ្យខ្លីទៅវាខូចទៅវិញអញ្ចឹងយើងឆ្លាក់តម្រងបែបហ្នឹងតែហ្មងទៅណាបាទបងប្អូនកូនក្មួយអ៊ំពូមៀមីងស្រឡាញ់គោរពបាទសូមតាក់ទងមកលោកតាបានតាមរយៈលេខទូរស័ព្ទរបស់លោកតា015 077 078 067 42 16 66ទូអង្គមានច្រើនណាស់កូនក្មួយណាកូនក្មួយបងប្អូនអ៊ំពូមៀមីងណាដែលគាត់គោរពស្រឡាញ់បាទបងប្អូនអាចតាក់ទងមកលោកតាបានតាមរយៈលេខទូរស័ព្ទរបស់លោកតានេះអានេះទៅទៅទៀតចាប់តាមជួយចំោះនេះបាទបងប្អូនអាចតាក់ទងមកលោកតាបានណាចាណាបាទមានជាតួអង្គពពុទ្ធប្រក់នាគក៏មានដែរនេះអង្គប្រក់នាគនេះបងប្អូនមើលនៅក្នុងលោកតាប្រហោះហ្នឹងទៅដឹងហើយបាទនេះតួអង្គពពុទ្ធប្រក់នាគដែលមានបាទខាងលើនេះប្រក់នាគត្រង់គ្រឿងខាងក្រោមនេះតួអង្គអតិទេពអតិទេពហ្នឹងខាងផ្នែកព្រហ្មញ្ញសាសនាបាទមានតួអង្គព្រះសិវៈតួអង្គព្រះវិស្ណុតួអង្គព្រះកណេសព្រះកណេសនេះជាបុត្ររបស់ព្រះសិវៈបាទហើយតួអង្គព្រះព្រហ្មអតិទេពធំធំមានតែ3ទេចាណាបាទដកព្រះកណេសចេញអតិទេពធំធំព្រះកណេសនេះគឺនិយាយរួមទេពចំនួនក្រោយទេពជាប្រភេទបុត្ររបស់ព្រះវិស្ណុបុត្រព្រះឥសូរបាទសកខាងក្រោយបាទប៉ុន្តែលើថាយើងគោរពបូជាទៅលើតួអង្គព្រះកណេសច្រើនអ្នកខ្លះអញ្ចឹងគាត់តែងតែមានជំនឿទៅលើតួអង្គព្រះកណេសច្រើនយើងក៏សាងជាតួអង្គនេះប្រគ្រប់4ទិសបាទនេះដាក់នៅខាងទូលៀបជ័យគេហៅថាព្រះទំលាយនៃឧបសគ្គចៅបាទនេះសម្រាប់បងប្អូនយើងបាទគោរពស្រឡាញ់បងប្អូនអាចតាក់ទងមកលោកតាបានណាចាណាបាទមិននេះមែនបាទបងប្អូនតាំងលោកតាខ្ញុំចង់ទៅដល់ទីតាំងឯងបាទអញ្ជើញមកបានអត់មានតោះខយទេបាទអញ្ជើញមកដល់ទីតាំងក៏បានដែរទីតាំងនៅខាងត្បូងផ្សារសំហាន់ទួលសង្កែយើងហ្នឹងទីក្រុងភ្នំពេញហ្នឹងចាណាផ្ទះលេខ 7C កែងផ្លូវលេខ105ចៅក្បែរនឹងអគារ Sky Tree ចាណាបាទនេះបាទក្បែរនឹងអគារ Sky Tree ចៅបាទតួអង្គពពុទ្ធប្រនេះមាន2អង្គចៅមាន2អង្គអង្គនេះគឺមានព្រះឧបគតនេះព្រះអរហន្តទាំង4បាទមានតួអង្គព្រះឧបគតបាទខាងរដ្ឋអំណាចតួអង្គព្រះកវាមខាងចឹងដែរតួអង្គព្រះកច្ចាយណៈខាងមហាបញ្ញាតួអង្គព្រះសីវលីខាងលៀបបាទតួអង្គខាងលើព្រះពុទ្ធបាទត្រង់គ្រឿងហើយឆ្នោតឆ្នោតនេះមិនមែនទៅខូចទៅអីទេបាទនេះមិននេះទេបាទដោយសារប្រភេទបំពង់លោកនេះគឺសាច់លោកគឺអញ្ចឹងបាទកន្លែងខ្លះក៏ខ្មៅក្រហមកន្លែងខ្លះក៏សទាំងអស់ទៅកន្លែងបាទណាចាយទៅមើលទៅនេះបាទហើយបងប្អូនកូនក្មួយចង់បាំងពិនិត្យផ្ទាល់មកអញ្ជើញអញ្ជើញអីអញ្ជើញមកដល់ទីតាំងផ្ទាល់តែម្ដងបាទចង់មកដល់ផ្ទាល់ក៏បានចង់បាទឆាតមកលោកតាបាញ់តាម Telegram ឲ្យមើលក៏បានណាចាណាបាទតាមមានតួអង្គផ្សេងផ្សេងជាច្រើនទៀតចាដូចជាតួអង្គនេះបងប្អូនស្រឡាញ់តួអង្គព្រះមហាកច្ចាយណៈតម្រង់មូលដូចជាកាក់នេះក៏បានដែរនេះណានេះទេបាទព្រះមហាកច្ចាយណៈចាពាក់តំអង្គហ្នឹងទៅបាទអង្គនេះបើយើងស្រោបជាប្រអប់ក៏ស្អាតមិនស្រោបប្រអប់ក៏បានស្រេចតែស្រឡាញ់ស្រេចតែមានជំនឿណាចាណាបាទស្រេចតែបងប្អូនមានឧបនិស្ស័យបាទគោរពស្រឡាញ់ខាងផ្នែកវត្ថុសិរីមង្គលរបស់ដូនតាខ្មែរយើងនេះបងប្អូនអាចតាក់ទងមកបានបាទដោយលោកតាបានជម្រាបអញ្ចឹងបាទមានគ្រប់ម៉ូដគ្រប់ម៉ាកគ្រប់ទំហំគ្រប់អីទាំងអស់បាទបងប្អូនតួអង្គព្រះកណេសតួអង្គបាទសាងពីបញ្ញាសាងពីពៅដោះមានទាំងអស់ហ្នឹងចាបាទឲ្យតែបងប្អូនស្រឡាញ់នេះ ព្រះកណេសអង្គនេះក៏ស្អាតដែរចានេះឃើញទេព្រះកណេសសាងពីពកសាងពីបំពង់លូតបាទហើយបងប្អូនខ្លះគាត់តាំងចង់បានតួអង្គព្រះហេវចរៈចាអីចាអីអូខេយ៉ានេះបងប្អូនកូនក្មួយដែលចេះសួរលោកតាហៅបញ្ញាចែងបាទបញ្ញាចែងហ្នឹងលោកតាមិនតាន់បានយកទៅស្រោបទេចៅអើយកន្លែងទៅជាប់ស្រោបអង្គផ្សេងផ្សេងតាន់ហើយនេះចៅបាទពកបញ្ញាខៃដើមចៃខៀវខៀវនេះលោកតាដាក់បណេតខ្លាទេណាបាទហើយបងប្អូនចៃមានតម្លៃខ្ពស់ហ៎ចៅបាទចៃតម្លៃខ្ពស់ជាងបាទខ្ពស់ជាងហើយបញ្ញា7ទៀតដោយសារប្រភេទចៃនេះកម្រហើយយើងជាវមកក៏ថ្លៃអញ្ចឹងយើងជាវទៅវិញក៏ថ្លៃដែរលោកតាធ្វើកលៈនេះសម្រាប់ស្រូបដាំត្បូងដូចដូចដូចនេះនេះដូចតួអង្គកវាមកតេនេះបាទនេះបាទឥឡូវគេគេថាមានមួយពកទៀតណាចែងប៉ុន្តែថ្លៃពេកតាអត់ហ៊ានជាវទេបាទព្រោះឲ្យជាវសាមុនមកជាវមិនអស់ហងបាទណាថ្លៃពេកអត់ហ៊ានជាវទេបាទថ្លៃទេបាទមិនមែនថ្លៃថា1លាន2លានរៀលអីទេបាទរាប់លានបាទយ៉ាងហើយអត់ទៅបាទនេះមួយពករៀងតូចទៀតបាទនេះបាទប្រភេទដើមចែកអានេះឆ្នោតឆ្នោតនេះគឺសាច់ប្រភេទឈើហ្នឹងទេណាអត់មានទៅបែកមានអីទេចៅប្រភេទពកបញ្ញានេះគេថាសាច់ highlight នេះដាក់បណេតខ្លាស្អាតទៀតបាទកូនក្មួយមើលទៅលោកតាតបានបញ្ចុះនេះបាទនេះស្អាតតែចៃនេះចៅណាបាទកូនក្មួយអ៊ំពូមៀមីងបាទគោរពស្រឡាញ់បងប្អូនឲ្យតាក់ទងមកលោកតាបានដោយលោកតាបានជំរាបអង្គនេះលោកតាមាន2តែមួយទៀតស្អាតមួយទៀតចាស់ជាងនឹងទៀតមូលហេតុនេះចាស់ពកមួយចំហៀងចំបន្លែពកធំពកស្អាតពកមួយចំហៀងហ្នឹងយើងបានមកគេថាផ្ទុះអាខាងហ្នឹងណាបាទមួយចំហៀងម្នាក់បាទអង្គនេះស្អាតណាលំបាត់ណាបាទសុខសប្បាយបងសុខសប្បាយសុខសប្បាយបងបាទពងតាលៀបបាទចែកចែកអង្គនេះផ្ទុះបងប្អូនណាមាននិស័យជាមួយអង្គនេះស្អាតខ្លាប្រកេះ3បាទបងប្អូនមើលទៅប្រភេទប្រភពប៉ុន្តែកន្លែងនេះពកពិសេសបាទពកជាមួយគ្នាទេប៉ុន្តែគ្រាន់តែចំហៀងវាស៊ីជ្រៅជាងអញ្ចឹងយើងកាត់មកពកវាធំយើងផ្ទុះមួយចំហៀងយើងកាត់មកចំកន្លែងហ្នឹងបាទបើខាងនេះវាសល់ highlight ច្រើនស្អាតមើលម្យ៉ាងម្នាក់នេះប៉ុន្តែអង្គនេះពិសេសចាបើពកវាផ្ទុះធំជាងអាមួយចំហៀងហ្នឹងវាធំជាងប៉ុន្តែសាក់នេះតែមួយទេពកជាមួយគ្នាទេអង្គហ្នឹងបាទប៉ុន្តែមួយចំហៀងម្នាក់គេណាចាពុះទៅស៊ីដាច់ជាងនៅមួយទៀតមួយទៀតគេយកគេជាវបាត់ទៅចាហើយស្អាតបាទកម្ពស់9ហ៊ុនកម្ពស់ពីលើចុះមកក្រោមនេះ9ហ៊ុនបងប្អូនខ្លះខាងថ្លៃលោកតាអើយចែងបាទថ្លៃបាទណាបាទមិនមែនចិត្តតែមានទេចែងបាទគ្មានតម្លៃ20 30ម៉ឺនទេចែងទេចៅបាទចែងអត់មានទេ20 30ម៉ឺន40ម៉ឺន50ម៉ឺន70ម៉ឺន80ម៉ឺនក៏គ្មានដែរចែងមានដែរតែទូចទូចដៃបញ្ញាហ្នឹងបាទតែត្រឹម10លីឡើងក៏ថ្លៃដែរបញ្ញាចែងណាចៅបាទបងប្អូនខ្លះគាត់ចេះថាចេះថាមិនមែនចេះថាចៅបាទចែងមកពកមកពកតម្លៃរាប់លានរៀលបាទនេះណាអង្គនេះអាស្រ័យទៅលើបងប្អូនអ្នកស្រឡាញ់នេះណាបងប្អូនស្រឡាញ់បាទរបៀបជាស្រោបប្រអប់ជ័រយើងស្រោបប្រអប់ជ័រទៅបើស្រឡាញ់ស្រោបឡោមប្រាក់ធម្មតាយើងស្រោបប្រាក់ធម្មតាទៅនេះចាបាទនេះបាទនេះបាទចែកនេះខាងលើករាសីបាទចែកនេះណាបាទតាមផ្លូវជំនឿណាចែងចាំងដូចមាសពេជ្របាទហើយខាងលើករាសីសម្រាប់បងប្អូនរាសីដាក់បាទឆុងឆ្នាំជន់ឆ្នាំជន់អីហ្នឹងណាអានេះខ្ញុំនិយាយតាមជំនឿទេបងប្អូនណាបងប្អូនណាជឿក៏ជឿទៅបងប្អូនណាមិនជឿបាទ គោលោកតាដឹងធ្វើម៉េចដែរនេះលោកតានិយាយតាមជំនឿបាទប៉ុន្តែគាត់ថាប្រភេទចែកនេះគឺតម្លៃខ្ពស់តម្លៃថ្លៃបងប្អូនមាននិស័យចង់បានអង្គទូចក៏បានអង្គទូចមានមួយអង្គអង្គតូចណាចាណាអង្គតូចមិនតូចប្រហែលទេអង្គនេះបាទគឺຕ້ອງឆែកទៅចែកទៅបាទចែកអង្គហ្នឹងបាទនេះបាទលោកតាមនីស័យដែរបាទតួអង្គពពុទ្ធចៅជាវហើយអត់ហ៊ានដាក់យកមកនេះទេបាទបោះគេជាវហើយបាទគេមិនទាន់យកទៅគេទុកឲ្យស្រោបឲ្យបាទអង្គនេះលោកតាជាវយូរហើយតាំងពីចែកវគ្គមុនបាទប៉ុន្តែនៅសល់មួយអង្គបាទបងប្អូនណាមាននិស័យបានបងប្អូនហ្នឹងឯងតាំងពី67បាទពុទ្ធសករាជ2007 2ឆ្នាំឯណាបាទមិនមែនចេះតែជាវបានជាវបានទេណាបាទអញ្ចឹងថាវត្ថុសិរីមង្គលបាទអាស្រ័យទៅលើនិស័យនិស័យដល់បច្ច័យអត់ដល់ក៏ជាវអត់បានទេចាបាទនិយាយត្រង់ហ្មងណាបាទបាទនេះបងប្អូនចង់បានជាឈុតជាឈុតក៏បានបងប្អូនចង់បានកំងជាឈុតជាឈុតដូចរបស់បងប្អូនយើងក៏បានណាចង់បានកំងជាឈុតជាឈុតក៏បានបងប្អូនចង់បានតែមួយអង្គមួយអង្គឯងក៏បានដែរអាស្រ័យទៅលើបងប្អូននេះណាបាទលោកតាមានជាវជូនទាំងអស់បាទមិនថាអង្គតូចអង្គធំបាទបាទប៉ុណ្ណាទេបាទប្រភេទតួអង្គនេះលោកតាចៅគាត់តែប្រាប់ថាចង់បានសាច់ចង់បានស្រោបរបៀបនេះក៏បានបានដូចគ្នានេះតួអង្គព្រះកណេសសាច់អង្គនេះបាទអត់តន់ចាតន់អីលោកតាដាក់យូរហើយបាទក៏ប៉ុន្តែសាច់ក្រហមខុសពីគេធម្មតាណាប្រភេទអង្គបើដុះនេះចៅឃើញទេបាទអានេះគេថាសាច់កមួនខ្ចងបាទនេះយើងចាគេថាមកចាយន់អញ្ចឹងមកអាស្រ័យទៅលើបងប្អូនអ្នកស្លាញ់នេះលោកតាឆ្លាក់យូរអូយបាទឃើញលោកតាដោះជាវគេនេះប្រាក់ទេខ្មៅខ្មៅយើងអត់សូវបានយើងអត់ពាក់ទៅវាឡើងខ្មៅវិញទៅបាទត្រូវទឹកអប់ទៅអីចឹងណាបាទហើយបងប្អូនបាទនេះលោកតាដោះពីខ្សែកយកមកជាវខ្សែកគេជាវតួអង្គខ្លះយើងចែកបើរំលែកអង្គអង្គនេះជាមួយតួអង្គផ្សេងផ្សេងនេះឃើញនេះដោះតិចដោះខ្ទីនេះព្រះកចាយអណៈនេះឃើញនេះមិនមែនអីព្រះកចាយអណៈនេះបញ្ញាស្ដៅទេចាបាទបាទនេះបញ្ញាស្ដៅទេដៃបញ្ញាក្អែកដើមស្ដៅនេះនេះដៃបញ្ញាក្អែកដើមស្ដៅចាឃើញទេបាទអញ្ចឹងហើយបងប្អូនចង់បានអង្គតូចមានតូចចង់បានអង្គធំមានធំលោកតាមិនមែនមានតែអង្គធំធំទេបាទអាស្រ័យលើបងប្អូនអ្នកស្រឡាញ់ទេណាបាទបងប្អូនកូនក្មួយយើងបាទបើសិនជាចាំងផ្លាតអីជួយប្រាប់បងចាបាទពេលលោមើលទៅមិនច្បាស់ហីនេះណាចាណាបាទនេះបាទយ៉ាជាប់ជ្រះនេះបាទកូនក្មួយអ៊ំពូមៀមីងបាទគ្រប់អង្គនេះស្អាតខ្លាំងណាស់ចាបាទនេះឃើញទេបាទបាទមានអង្គផ្សេងផ្សេងជាច្រើនបាទដូចជាអង្គលោកតានេះបងប្អូនចេះសួរឆាតមកសួរហ្នឹងព្រះកណេសនេះជឿប៉ុន្មានជឿប៉ុន្មានលោកតាដាក់តម្លៃទៅឲ្យអង្គព្រះកណេសចាឃើញអត់នេះគេថាព្រះកណេសផ្ទុំប៉ុន្តែមិនមែនផ្ទុំលក់ឯអង្គនេះផ្ទុំគេថាដូចមនុស្សយើងហូបបាយហើយយើងអង្គុយតមេតខ្នងអីអញ្ចឹងលេងនេះថាយើងនេះក៏លោកអង្គុយចម្រើនកម្មភាវនាអញ្ចឹងណាដាក់អញ្ចឹងទៅរៀងបន្តិចខ្លួនអញ្ចឹងណាកាយវិការណានេះបាទប៉ុន្តែបញ្ញានេះរែងអង្គនេះថ្លៃចាដោយសារប្រភេទបញ្ញាក្អែកដើមឫស្សីបងប្អូនហ្នឹងខ្ញុំជឿបាទបើមិនជឿកុំជាវបញ្ញាសីថ្លៃហ៎បាទជាវសម្រាប់តែបងប្អូនអ្នកជឿណាបាទលោកតាជាវតែរបស់ពិតពិតរបស់អត់ពិតអត់ជាវទេបាទបងប្អូនដែលធ្លាប់ជឿលោកតាដឹងហើយណាអត់អត់អួតថាបកែថាអីខ្លាំងអីទេបាទអាស្រ័យទៅលើផលបុណ្យរបស់បងប្អូនអ្នកកាន់អ្នកគោរពឯណាបាទតែជាវធានារបស់ពិតជូនបងប្អូនបាទធានារបស់ពិតជូនបងប្អូនឲ្យបាទតែរឿងថាបកែរឿងអីតៅអត់ដឹងទេហ្នឹងជារឿងរបស់បងប្អូនផលបុណ្យរបស់បងប្អូនសាងមកកាន់ទៅមានបាទនេះនេះប្រាប់មុននេះហើយណាចាណាបាទកុំថាលោកតាធ្វើម៉េចឲ្យបកែបាទឲ្យតែចៅគោរពចៅស្រឡាញ់ចៅមានជំនឿទៅបាទគ្រប់ឲ្យតែបានកាន់ឲ្យតែបានណាបាទហើយក៏មិនមែនឲ្យជឿងប់ងល់ទេចៅអាស្រ័យទៅលើបោះបាទបោះចៅអ្នកកាន់ហ្នឹងណាអ្នកចៅអ្នកមានជំនឿហ្នឹងទេណាបាទតែគាត់ថាវត្ថុធាតុដើមរបស់លោកតាពិតធានាថាពិតហ្មងបាទក្រងក្រងចឹងហ្មងបាទនេះដូចតួអង្គនេះហ្នឹងសិតតែក្រងនេះបាទណាបញ្ញាក្រងចៅគិតមើលមើលបាទឃើញទេបាទបោកបញ្ញាខៃដើមក្រងសាងជារូបលោកតាមនីសីចៅមានបច្ច័យយកទៅដោះប្រាក់ចេញទៅស្រោបអីផ្សេងទៅប្រាប់លោកតាខ្ញុំអត់ស្រឡាញ់ប្រាក់ឯងជួយដោះឲ្យខ្ញុំតិចមកខ្ញុំដោះចេញហើយខ្ញុំយកមកស្រោបផ្លាទីនស្រោបហើយបើសិនជាចៅថាចង់ស្រោបផ្លាទីនបាទចង់ស្រោបមាសបានទាំងអស់បាទណាអត់តោះខុសអីទេចៅបាទស្រោបបានទាំងអស់ដោយខ្សែករបស់គេអញ្ចឹងលោកគេធ្វើនោះមួយឈុតមួយឈុតនោះបាទមានមាសមានផ្លាទីនគេដាំអញ្ចឹងទៅណាចៅមានមួយឈុតមួយឈុតហ្មងចៅបាទមិនមែនចេះលោកតាចេះថានោះធ្វើជូនចៅមិនតាន់ហើយផងនោះនេះស្តែដោះចេញយូរនោះបាទមិនតាន់ធ្វើឲ្យហើយគេប្រក់នៀកតម្លៃប្រក់នៀកបាទតម្លៃប្រក់នៀកចូលក្នុងឆាតចាចូលក្នុងឆាតប្រក់នៀកដោះខ្សែកនោះ មកខ្សែផ្លាទីនមួយទៀតខ្សែផ្លាទីននេះមិនតាន់ធ្វើឲ្យគេហើយផងនេះចៅនេះបាទនេះចៅបាទនេះស្រោបនេះស្រោបមាសបដ ாய் ចៅនេះម្ចាស់គេឲ្យស្រោបមាសឲ្យទេណាចាំមកថាចៅចៅចង់ស្រោបមាសឲ្យអញ្ជើញមកស្រោបបានតាទទួលស្រោបចឹងណាបាទនេះមាសសុតសុតមិនមែនមាសខ្លាយខ្លាយណាចៅប្រាប់មុននេះហើយនេះមាសសុតរបស់គេបាទនេះបាទម៉ូតរបស់គេនេះឃើញទេបងប្អូនឃើញទេមាសសុតមិនតាន់ចងផងនេះចៅឃើញទេនេះបាទចាំម្ចាស់គេមកលើសិនណាបាទម្ចាស់គេមកដល់លើផ្លឹបត្រូវចងរឹតយកទៅមួយផ្លែតហ្មងបាទនេះអញ្ចឹងធ្វើឲ្យគេមកជូនមកស្អាតស្អាតហ្មងមាសដងធ្នូមានចាគាថាណាឡតមានរៀបចំនេះកវលនេះក៏មាសក្របកម្មនេះក៏មាសបាទនេះបាទលោកតាគាត់អ្នកធ្វើឲ្យបច្ច័យម្ចាស់គេទេណាបាទបើតែគាត់តួអង្គជឿវិតាអញ្ចឹងតែចៅនេះបាទហើយខ្សែនេះបើដុសសុតខ្សែនេះបើដុសសុតណាចៅបាទនេះឃើញទេបាទលោកតាមិនចេះថាអញ្ចឹងបងប្អូនណាចង់ស្រោបបាទចង់ស្រោបណាស្រោបរៀបរៀបឈុតចេះបាទលោកតាស្រោបជាងឲ្យបងប្អូនមានតួអង្គហើយចង់យកមកលោកតារៀបឲ្យស្រោបតបតែងរៀបជាឈុតឲ្យបានទៀតណាចាណាបើតាមចៅមានតួអង្គស្រាប់បាទបាទនេះហើយស្រោបយ៉ាងដែរបងប្អូនហ្នឹងស្រោបមានលោកតាស្រោបសិនទៅចាំខ្ញុំចេញលុយឲ្យអត់ទេតាមានបច្ច័យទេបាទចៅដាក់ថាស្រោប5អង្គបាទជាវមាសដាក់ស្រោបប្រងបាទណាបាទតាមហាងឆេងយើងនឹងបាទនេះណាបាទនេះបាទសម្រាប់បងប្អូនបាទឃើញទេបោះឈុតបោះគេស្អាតទៅចៅនេះអត់តន់ចងហើយបាទចៅកុំច្រឡំណាកុំសំបីតែកវលនេះក៏គេដាក់មាសទេនេះអ្នកដែលគេគោរពគេស្រឡាញ់ណាចៅបាទគេមានជំនឿណាចៅណាបាទនេះបាទអិសីខ្លាទាំង5ហ្មងបាទអូអត់តោះឲ្យចៅខ្លាទាំង5តែម្ដងបាទហើយបើអង្គនេះវិញមិនតាន់ហើយទេអង្គនេះនៅមិនតាន់ហើយទៀតបើមួយឈុតនេះវិញបាទមួយឈុតនេះមួយឈុតនេះកណេះទាំង9អង្គភកណេះទាំង9បាទតែគេដាំគេស្រោបផ្លាទីនកន្លែងនេះផ្លាទីនដែរបណ្ដាញមិនតាន់បានធ្វើបាទយើងដាក់ឈុតឲ្យមើលសិនកវលនេះក៏គេធ្វើផ្លាទីនដែរបាទទឹកតាលោគ្រាន់តែលោនេះសិនទេលោកវលប្រាក់បោះតាសិនទេបាទនេះកណេះទាំង9ប៉ុន្តែផ្លាទីនបាទអង្គនេះគេដាំពេជ្រនេះគេទិញយកមកឲ្យនេះឃើញទេបាទនេះស្អាតហ្មងចៅឃើញទេនេះមួយឈុតហ្មងបាទនេះខ្សែកធាតទាំង4បាទខ្សែកនេះបាទធាតទាំង4នេះមានបញ្ញាឫស្សីបាទណាមានបញ្ញាឫស្សីមានបាទបើដោះមាន7ជូបាទអូមកកំផ្លែមកស្អាតមកនេះបើដោះមកកណាត់បាទហើយនេះចៅឃើញទេនេះបាទនេះភក្ណេះទាំង9ភក្ណេះ9អង្គនេះបញ្ញាឫស្សីសុទ្ធរបស់គាត់ហ្មងបាទដៃបញ្ញាឫស្សីបាទហើយដងធ្នូនេះបើដោះប៉ុន្តែអត់ទាន់បានធ្វើទេអត់ទាន់បានស្រោបផ្លាទីនទេព្រោះស្អែកបណ្ដោះយកទៅស្រោបធ្វើធ្វើអាធ្វើម្ដងមកតង់មកតង់ទំហើយមាសមួយបាទណាកណាថ្លៃគុំពីចងាយលោកប្អូនបាទនេះបើអង្គនេះវិញបាទមិនមែនថាទៅអួតអាងប៉ុន្តែចង់ប្រាប់បងប្អូនថាបើចង់ស្រោបលោកតាទទួលស្រោបណាទទួលស្រោបបាទស្រោបប្រាក់ក៏បានស្រោបឡោមត្បូងចេះក៏បានដែរបាទប្រាក់ឡោមត្បូងចេះក៏បានដាំផ្លាទីនមានពេជ្រមានអីដាំលោកតាទទួលទាំងអស់លោកតាមានជាងបាទជាងលំដាប់មកជាងអាជីពមកបាទតានីដាំហើយអូមិនបាច់ភ័យថាខ្លាចអត់សុទ្ធទេដាំហើយបណ្ឌិតឲ្យតាឲ្យចៅអីទៀតបាទបាទអរគុណចៅបាទលោកតាមានបាទកន្លែងមិនបាច់ទិញមាសទិញពេជ្រអីមិនបាច់ចាំតាទៅទិញទេប្រាប់ឲ្យចៅទៅទិញខ្លួនឯងបើអត់ទុកចិត្តទិញហើយស្របហើយចៅឯងយកទៅមនិតកន្លែងហ្នឹងទៀតបាទមានហាងរបស់គេធំធំមកហ្មងបាទណាបាទអត់មានទៅអូដើរទៅទិញរត់រាយណាចេះចុះខ្លាចមិនសុទ្ធទេបាទស្រោបហើយយកទៅបណ្ឌិតឲ្យទៀតបាទមាន scan មានអីមានម៉ាស៊ីនគេមកធ្វើត្រូវបាទអត់មានទៅនេះបាទហើយបើថាដាំត្បូងទេប្រាប់ថាត្បូងហ្មងនេះត្បូងមិនមែនពេជ្រទេនេះត្បូងណាបាទនេះពកបញ្ញាក្អែកដើមសីបាទតួអង្គពុទ្ធទទួលលៀបបាទបញ្ញាក្អែកដើមសីដែរបាទពកក៏ប៉ុន្តែដាំនេះប្រាក់ទេបាទប្រាក់ដាំមួយត្បូងណាបាទប៉ុន្តែក៏ប៉ុណ្ណេះអស់ច្រើនដែរចាណាដាំត្បូងដាំអីនេះមកមួយអង្គមួយអង្គនេះទាំងប្រាក់ព្រោះប្រាក់ឥឡូវឡើងមកតលឹង30មើលឈប់សិនគិតសិនថ្ងៃទិញមានគេគិតដុល្លារវិញយើង97យើងថា140ម៉ឺននេះយើងថា40ម៉ឺនហ្នឹងមួយតលឹងខ្វះតែ12000ទេ40ម៉ឺនថ្ងៃហ្នឹងប្រាក់ស្រោបក្បួននេះអស់អស់ច្រើនជាងនេះវាក្រាស់យើងធ្វើក្រាស់អស់2តលឹងកន្លះបាទគ្រាន់តែប្រាក់សាច់ប្រាក់ឲ្យត្បូងនេះទៀតអញ្ចឹងគ្រាន់តែថ្លៃស្រោបនេះអស់ចូលជាងមកជិត2លានទាំងឈ្នួលទាំងស្រោបនេះអស់ជិត2លានជិត2លានរៀលណាចានេះបាទបើស្រោបចេះអស់ច្រើនបាទបើស្រោបលៀតចេះស្រោបលៀតចេះចំណេញស្រោបលៀតចេះអស់តិចទេបើគេគាត់ស្រោបផ្លាទីននេះលៀតចេះអស់តិចទេហើយមួយទៀតបើស្រោបចេះក៏មួយយ៉ាងដែរស្រោបចេះក៏អស់លុយបច្ច័យតិចដែរអស់ថ្លៃជ័រទេណាចាណាបាទនេះបាទតាគាត់ជំរាបបាទតែបើស្រោបចេះអស់ថ្លៃ បាទទី1បើសិនជាបែកយើងអត់មានបបាក់អីទេអ៊ំមកបែកប្រអប់ជ័រនេះយើងដកចេញមកនេះគេមានកន្លែងកាត់គេនេះគឺយើងច្បាច់ចេញមកហែកចេញមកយើងឲ្យគេស្រូបឲ្យថ្មីមកយើងដាក់មករបស់នេះប្រើតកូនតចៅតចៅទួតចៅលួតចៅលាបងបាទនេះបាទបើសិនជាអ៊ំមកថាបែកប្រអប់ជ័របែកអីហើយបើសិនជាបងប្អូនហ្នឹងថ្ងៃក្រោយទៅអត់ស្រឡាញ់ដោះតួអង្គនេះស្រោបផ្លាទីនស្រោបមាសស្រោបអីឲ្យទុកប្រអប់នេះកុំទៅមលាយបងប្អូនឆ្លាក់អង្គល្មមយកមកដាក់ស្របកាន់តែប្រអង្គឲ្យកាន់ប្រអប់ហ្នឹងទៅជាងស្រោបប្រអប់ជ័រហ្នឹងគេកាត់ឲ្យស្មើស្អាតទៀតបាទអស់បច្ច័យតែម្ដងឯងបាទប្រើបានរហូតណាមិនធម្មតាហ្នឹងអង្គហ្នឹងបាទអញ្ចឹងបានលោកតាថាអូធ្វើអញ្ចឹងចំណេញណាបាទចំណេញហ្នឹងចាបាទអញ្ចឹងបាទគ្រាន់តែអស់បច្ច័យច្រើនអស់តែម្ដងឯងអញ្ចឹងបានបងបងក្មួយក្មួយណាបាទស្រឡាញ់គ្រប់ចង់ជាវបាទតាក់ទៅមកតាមួយទៀតបងប្អូនចង់បានអង្គតូចតូចដូចជាប្រអប់ឡតជ័រជ័រតូចតូចនេះនេះក៏ជ័រស្វិតល្អដែរណាជ័រស្វិតល្អប៉ុន្តែមូលបាននេះឃើញមូលបាននេះនេះឃើញទេមូលបានហើយឡតនេះបាទបងប្អូនហ្នឹងឡតហ្នឹងលក់មានលក់អីលោកតាមានជាវមានបាទហើយនេះកុំអានេះឃើញទេមិនមែនជ័រទេណាចៅស្ពាន់តាបាទនេះហើយមូលទៅបាទយើងដាក់មកយើងមូលទៅវិញទៅហើយបងប្អូនចង់ដាក់ថ្មិញពុកម្ដាយដែលសល់ពីថ្មិញដូនតាយើងឬមួយក៏ស្អីតូចតូចដាក់បាន2ហ៊ុនជាង2ហ៊ុន2 2ហ៊ុន2លីបាទកម្ពស់នេះយើងដាក់មកយើងមូលចេញវិញបានបាទនេះឃើញទេយើងមូលបាននេះឃើញអូយអត់ខូចទេលោតនេះរឹងណានេះបាទស្វិតនេះឃើញព្រះអង្គនៅក្នុងព្រះមហាកច្ចាយណៈបាទព្រះមហាកច្ចាយណៈនេះបងប្អូនស្រឡាញ់អង្គតូចតូចបាទតូចធំតួអង្គមានអនុភាពមានដីជះដូចគ្នាទេបងប្អូនឲ្យតែបងប្អូនមានជំនឿបាទអានេះលោកតាគាត់និយាយចឹងបាទអ្នកខ្លះគាត់សួរលោកតាបកែដឹងតែបកែអេអត់ធានាឲ្យអីទេធានារបស់សុតរឿងរបស់បកែគ្មានធានាឲ្យអីទេបាទអាស្រ័យលើផលបុណ្យរបស់ចៅឯងតានៅតែនិយាយចឹងបាទផលបុណ្យរបស់ចៅសាងមកប្រព្រឹត្តល្អធ្វើល្អបាទលោកជួយលោកមិនដែលទៅជួយមនុស្សអាក្រក់បាទនិយាយប្រាប់មុននេះហើយចឹងបាទនេះណាបាទនេះតួអង្គព្រះមហាកច្ចាយណៈចៅដាក់មកបតោងខ្សែកប៉ុណ្្នឹងមកហើយបងប្អូនចង់បាននេះចង់រៀបឈុតចឹងបានតែឈុតនេះតាមមិនតាន់ចង់បង្ហាញថាមើលមិនតាន់បានធ្វើហើយនេះឈុតនាគរាជបាទខ្ជាក់គុជញីឈ្មោះគុជនាគសនាគមាសបាទនេះបាទហើយស្អាតទេចៅបាទអត់តាន់ហើយបាទអត់តាន់ហើយកន្លែងនេះទៀតបាទនេះឃើញទេចៅស្អាតនេះដាក់បតោងខ្សែកបាទនេះយើងធ្វើបតោងយើងធ្វើបតោង3បតោងបានមេបាន3មេនេះបាន1 2 3បងប្អូនជំរឿលោកតាធ្វើហើយមិនស្អាតនេះឃើញទេបាទនេះហើយហើយនេះលោកតាមិនមែនធ្វើពីប្រាក់ទេធាតធាតហ្នឹងរៀងធូរថ្លៃជាងប្រាក់ទេបាទអស់តែឈ្នួលច្រើនបាទធាតលាយជាមួយនឹងស្ពាន់បាទលាយមួយនឹងស្ពាន់លាយមួយសាច់លង្ហិនតិចតិចទេបាទសាច់លង្ហិនតែប្រហែលភាគរយឯស្ពាន់ហើយនឹងធាតបាទបើធ្វើធ្វើស្ពាន់សុតវាវាហុយហើយវារឹងខ្លាំងពិបាកគេធ្វើអញ្ចឹងគេគេលាយបាទនេះនឹងអស់ធូរទេអស់តែថ្លៃឈ្នួលទេហើយនោះតែងយើងទិញមកថាទិញប្រាក់វិញប៉ុណ្ណេះអូប្រាក់វិញ2លានទិញសឹងគ្រប់ហងឥឡូវប្រាក់ថ្លៃចៅប្រាក់ឥឡូវឡើងថ្លៃទៅអញ្ចឹងហើយបាទនេះលោកតាប្រាប់អត់មានធ្វើអ្នកខ្លះគាត់ប្រាប់សួរតាហ្នឹងលោកតាហ្នឹងគេធ្វើពីកាក់ក្រហមអត់ទេស្ពាន់តែហ្មងចៅបាទតាប្រាប់និយាយថាស្ពាន់លាយមួយធាតបាទនេះអានេះយើងក្រុមមេទេពណ៌សយើងក្រុមមេទៅពណ៌សបើយើងស្រឡាញ់ក្រហមក្រុមមេចេញពណ៌ក្រហមមកក្រុមមេនេះបានយ៉ាងតិចក៏2ឆ្នាំទៅ3ឆ្នាំដែរបាទអត់ហៅពណ៌ឯងបាទណាចៅនេះបាទនេះគេថានាគរាជខ្ជាក់គុជឲ្យបាទតំណាងនៃភាពតិចតិជុំបាទនេះនេះមេបតោងធ្វើកវលធ្វើដាក់តួអង្គកដាលនេះមួយអង្គមហៀងនេះមួយចំហៀងនេះមួយកន្លែងនេះខ្សែទៅលើបាទនេះណាខ្សែទៅលើនេះបាទលោកតាមតន់ដាក់ហើយនៅធ្វើកន្លែងនេះបន្តិចតន់បានធ្វើបាទតន់បានធ្វើហើយបាទនេះបងប្អូនចង់បានរបៀបរបស់កន្លែងនេះគុជទូចក៏បានគុជធំក៏បានស្រេចតែបងប្អូនស្រឡាញ់នេះបាទនេះបាទស្អាតហ្មងចៅឃើញទេបាទចាំបានថាមិនមែនទេនេះទេចៅនេះយើងដាក់ចេះមកឃើញស្អាតទេនេះអង្គនេះនេះកវលបើកបិទបានទេចៅបើកបិទបានដាក់តួអង្គអីក៏បានដែរប៉ុន្តែនេះយើងអត់អាចដាក់បតោងប្រយោលទេបានទេតោងប្រយោលទេបានទេបាទនេះនេះដោយសារអីវាដាក់ទៅវាផ្អៀងយ៉ាងហ្នឹងយើងដាក់ត្រឹមមេនេះមកនេះយើងដាក់ត្រឹមមេនេះនេះនេះយើងសើកនេះសើកកវលនេះចូលក្នុងនឹងមកឲ្យស្មើចេះមកឃើញអត់បាទសើកកវលនេះចូលក្នុងនឹងមកឃើញទេឃើញស្អាតហ្មងឯចាស់បាទចឹងហើយនេះមើលដាក់មកមួយទៀតមកឃើញទេបើនេះយើងសើកបាននេះយើងសើកត្រូវប្រើកវលប្រយោលបាទគេបាទមុននឹងធ្វើគិតគូហើយចានេះនេះយើងប្រើកវលប្រយោលចេះបើនេះអត់ប្រើកវលប្រយោលទេប្រើកវល direct ជាប់យកមកបាទណាបាទ ជួយអត់ទៅជាណាបាទអញ្ចឹងហើយបងបងក្មួយក្មួយបាទស្រឡាញ់គោរពបងប្អូនអាចតាក់ទងមកតាបានទីតាំងនៅខាងត្បូងផ្សារសំហាន់ទួលសកែទីក្រុងភ្នំពេញណាផ្ទះលេខ 7C កែងផ្លូវលេខ105ណាចាណាបាទនេះចុយគាត់ឯងនិយាយអត់ទៅចាក់លេងមកវូមកខឹងឯងមិន នេះបាទបងប្អូនទីទៀតមានមួយក្បាច់ទៀតបងប្អូនណាដែលពេញចិត្តណាថាកន្លែងហ្នឹងបងប្អូនអត់ស្រឡាញ់នាគទេបងប្អូនចង់បានសัตว์អីកន្លែងនេះរាជសីឬក៏គុជសីប្រាប់តាមកកំងតាបានណាកំងបានលោកតាថាបាទលោកតាមានជាងលំដាប់លំដាប់បាទក្បាច់នេះមិនទាន់មានពីរទេបាទក្បាច់នេះបាទណាមិនទាន់មានពីរទេចាដាក់មានគាថាទៀតមានគាថាហើយមានគាថាខាងនេះទៀតនេះបាទចេះបាទក្បាច់នេះអត់ទាន់មានពីរទេបាទនេះហើយបងប្អូនឆ្ងល់ថាអានេះអាណៅនឹងមានមានស្អីគេដាក់មិនអីមិនអានេះអាណៅនឹងបាទគេមានក្បួនរបស់គេហ្នឹងគេមានក្បួនគេដាក់បាទដាក់មកស្អាតមកចៃចាំមើលតាថាចងថាស្អាតស្អាតខ្លាំងហ្មងបាទតាវាស្អាតស្អាតមានរបស់ពិសេសពិសេសទៀតតែមិនទាន់ធ្វើហើយចៅណាបាទបាទពិសេសពិសេសសម្រាប់បងប្អូនអ្នកមានស្រឡាញ់អ្នកគ្រប់បាទខាងជំនឿបាទបាទណាបងប្អូនស្រឡាញ់បងប្អូនមានជំនឿបងប្អូនអាចតាក់ទងមកបានតាមរយៈលេខទូរស័ព្ទរបស់លោកតាបាទដូចប្រាប់ចឹងបាទបងប្អូនចង់ស្រោបមាសក៏បានស្រោបប្រាក់ក៏បានស្រោបផ្លាទីនក៏បានស្រោបផ្លាទីនដាំពេជ្រដៃក៏បានដែរបាទប៉ុន្តែដូចខ្ញុំបាននិយាយចឹងតាបានជម្រាបចឹងបងប្អូនស្រោបមាសស្រោបផ្លាទីនរបស់នឹងថ្លៃបាទបងប្អូនយកតួអង្គមកឲ្យលោកតាស្រោបក៏លោកតាទទួលស្រោបដែរលោកតាទទួលស្រោបទទួលឌីសាញគ្រប់ម៉ូតក៏ប៉ុន្តែបើសិនតែពេលដែលស្រោបត្រូវដាក់តម្លាក់បច្ច័យតាបានតាស្រោបឲ្យណាបាទអានឹងនិយាយចឹងបងបាទព្រោះអីអត់មានតតាចេញបច្ច័យមុនទេចាំយកបច្ច័យក្រោយអត់ទេបាទស្រោបមាសមិនដូចប្រាក់ទេមាសថ្លៃណាស់បាទចឹងបានប្រាប់មុនឲ្យហើយបងប្អូនខ្លះខ្វះអីអ្នកខ្លះគាត់ថាលោកតាស្រោបសិនណាចាំហើយអស់ប្រហែលចាំគិតគូស្រោបហើយចៅអីអត់យកតាអើយធ្វើម៉េចទៅយកទៅតួអង្គចៅឯងខាងលោកតាអើយខ្វះបច្ច័យចាំថ្ងៃនេះនោះងាប់បដោយបាទតានិយាយចឹងតាធ្លាប់មានប្រវត្តិបាទបានតាខ្លាចបាទហើយហើយចៅទៅចាំអ្នកបែរកំងស្រោបផ្លាទីនបើមាសគឺមាសហើយតែបើផ្លាទីនណាលោកតាជម្រាបមុនឲ្យហើយចៅកំងស្រោបទឹក5ពេលដែលចៅស្រោបហើយថ្ងៃណាមួយឧបមាថាចៅចង់ដោះដូរទៅស្រោបមាសឬក៏ស្រោបអីផ្សេងចៅយកផ្លាទីននឹងទៅលក់ทั้งទឹកនឹងអត់គ្រប់ទេមិនមែនទឹក5ចៅទៅចាំផ្លាទីនចៅឯងស្រោបទឹក5តានីពេញប៉ុន្តែដល់ពេលចៅយកទៅលក់គេមិនឲ្យចៅទឹក5ពេញទេអ្នកខ្លះក៏ឲ្យទឹក4អ្នកខ្លះគេឲ្យទឹក3កន្លះផងបាទអ្នកខ្លះតាមតមាត់គេទេបាទរឿងទៅលើជាងទេបាទណាបាទហ្នឹងប៉ុន្តែបើស្រោបទឹក5ពេញយកទៅដោះមើលក៏ទឹក5ដែរបាទតែគេទៅលក់គឺជាងគេឲ្យយើងខាតហើយរឿងផ្លាទីនអានេះតាជំរាបមុននេះហើយបងប្អូនខ្លះគាត់ទៅដឹងគាត់ស្រោបទឹក5គាត់ទាទឹក5គាត់ដល់ពេលហើយគាត់យកទៅលក់រហីតាមមិនអត់គ្រប់ទឹកហីមិនអត់គ្រប់ទឹកមែនចាយអាទឹក5ពេញបាទប៉ុន្តែបើយកទៅលក់កន្លែងម្ចាស់ដើមអាហ្នឹងគេបាទគេឲ្យខាតឈ្នួលឬក៏ខាតអីខាតទឹកតិចតួចទេតែបើលក់ក្រៅពីម្ចាស់ដើមចប់ហើយផ្លាទីនហ្នឹងតានិយាយប្រាប់មុនហើយបើស្រោបហើយកុំដោះដូរបើសាមាសអត់ទេមាសអស់តែសឹកហើយនឹងហើយហើយខាតតិចតួចអត់មានខាតហាងឆេងលើជាក់ស្ដែងឡើងចុះទេបាទរឿងផ្លាទីនអត់ទេណាតាជំរាបមុនឲ្យដឹងបើប្រាក់អត់មានភ័យប្រាក់យ៉ាងច្រើនណាឆេះកតិចកទីសល់បន្តិចហ្នឹងសូម្បីតែប្រាក់យើងយកទៅស្រោបចៅយើងទិញប្រាក់សុទ្ធយកទៅឲ្យជាងស្រោបមកតលឹងនៅតែជាងលួចបានចឹងតានិយាយទូទៅយ៉ាងហោចណាស់ក៏ជាងលួចមួយជីដែរឬក៏5ហ៊ុនដែរប្រាក់ប្រាក់សុទ្ធយកមកម្លាយស្រោបជាគ្រឿងធ្វើអត់កើតទេតលតែគេលាយរបស់គេបាទគេមានរូបមន្តគេគេលាយធាតលាយស្អីគេណានោះអាហ្នឹងក្បួនហ្នឹងបាទបាទហ្នឹងជាទូទៅហើយបាទកុំថាំងប្រាក់ហ្នឹងមិនក៏ខ្ញុំទិញសុទ្ធឥឡូវមិនលក់អត់សុទ្ធអត់ទេចៅជាទូទៅអាហ្នឹងជំរាបឲ្យមុនហើយតាឆ្លោះគ្នាមុនបាទអាហ្នឹងនិយាយគ្នាមុនហើយជំរាបជូនបងបងបាទចង់ស្រោបកន្លែងតាចង់យកមករបស់អីក៏ដោយកែច្នៃម៉ូតរបៀបមិនក៏បានដែរមើលមើលបាទចាំមើលប្រអប់នេះអញ្ចឹងចាំមើលតាតាស្រោបហើយនេះសាវៈទាំង3នេះស្រោបហើយស្អាតហ่ะអង្គនេះបើយើងអត់ខ្លាចអស់បច្ច័យយើងមិនបាច់ធ្វើស្រោបអីញ៉ៃញ៉ៃទេពេលដែលយើងស្រោបប្រអប់ជ័រយើងឲ្យគេឲ្យគេកាត់ឲ្យគេទុកសម្រាប់នេះចងដាក់កវលមកតំណឹងមួយចេញមកលើមួយទៅនេះមួយមកទៅនេះមួយមកកដាលមួយមកបានតែប៉ុន្តែនេះតាអត់ធ្វើចឹងទេទុកបាទ យកទៅស្រោបប្រអប់ប្រហែលជាស្រោបធាតស្រោបធាតលឿនមួយស្ពាន់នេះបាទណាដើម្បីព្រោះនេះយើងប្រាក់វាថ្លៃស្រោបប្រាក់ប្រហែលជាចូល2ដុល្លារហ្នឹងគ្រប់បដ ாய் 2ដុល្លារជិត80ម៉ឺនបាត់ហើយបាទអញ្ចឹងបាទបងប្អូនណាចង់បានប្រាក់ចាំយើងស្រោបប្រាក់ឲ្យបងប្អូនណានេះយើងស្រោបទុកអញ្ចឹងសិនណាហើយស្រោបហើយស្រោបធាតស្រោបអីអត់មានខ្លាចខាតទេខាតថ្លៃជាងនៅមូលហេតុអីហើយនៅថ្លៃក្រុមមេទេហើយសួរថាអត់ស្របនឹងខូចអត់ទេថ្ងៃក្រោយឆ្លាក់អង្គនឹងមកយកមកដាក់វិញមកបើបងប្អូនជឿទៅអង្គទៅចេះយកទៅស្រោបខ្លួនឯងបាទអត់មានខូចទេបាទដោយប្រអប់នឹងលោកតាថាយើងអត់ខូចទេបាទណាបាទអូស្រោបប្រអប់អត់ខូចចេះខូចញ៉ៃញ៉ៃទេបាទហើយយើងបើកបិទបានចៅនេះបាទនេះមហាសាវកទាំង3បាទតួអង្គនេះខាងការពារឃុំក្រងរក្សាណាបាទតួអង្គនេះមកខាងបញ្ញាបាទនេះខាងលៀបជ័យបងប្អូនខ្លះគាត់យល់ច្រឡំហ្នឹងពាក់ព្រះក្បាលកតេបាំងលៀបបាំងជ័យរស់ស៊ីអត់បានមិនមែនទេចៅកុំយល់ច្រឡំណាព្រះរហន្តទាំង80អង្គនៅក្នុងបាទតួអង្គណាក៏មានលៀបមានជ័យមានសេរីសួស្តីដែរបាទតែនេះលោកគេសាងកាយវិការរបស់លោកសំដែងរិទ្ធបាទពីសម័យព្រះនោះបាទលោកបាទណាកាលពីសម័យព្រះលោកមានរិទ្ធដីជះកាលព្រះអង្គគាត់មានបរិការថាឲ្យទៅកាលនោះដូចជាមានព្យុះភ្លៀងអីមិនទេបាទខ្ញុំមិនទៅចាំដែរបាទនេះមានវែងឆ្ងាយនិយាយទៅវាវែងឆ្ងាយបាទហើយតួអង្គព្រះសីវលីតំណាងនៃលៀបជ័យតួអង្គព្រះមហាចៃណានេះតំណាងនៃខាងផ្នែកបញ្ញាខាងចងចាំផ្នែកផ្នែកតាក់តែងក្បួនខ្នាតវេជកនេះសម្រាយនៅរឿងបាទណាដែលបងប្អូនយើងថាពុទ្ធបរិស័ទមិនសូវយល់ទេលោកសម្រាយឲ្យក្បោះក្បាយដែរបាទហើយនេះតួអង្គព្រះសីវលីបាទមានជំនឿទៅខាងលៀបជ័យបាទអញ្ចឹងហើយសាងមកទាំង3តួអង្គទាំង3នេះព្រះកច្ចាយណៈនេះបានអាយុកាលបងបងព្រះសីវលីនេះបាទនេះបាទហើយខ្ញុំសាងនេះតាមពិតខ្ញុំសាងឲ្យនេះឲ្យខ្ពស់ប៉ុន្តែខ្ញុំអត់ទេខ្ញុំសាងដាក់ចិត្តស្មើគ្នាមកថ្ងៃក្រោយខ្ញុំសាងបលាំងនេះមកលិខិតមកលើព្រោះដោយសារខ្ញុំធ្វើនេះក៏ជាមួយខ្ញុំចេញមកម៉ូតមកទៀតចេញម៉ូតទៀតស្អាតខ្ញុំសាងនឹងហើយខ្ញុំឃើញម៉ូតមកទៀតស្អាតខ្ញុំខ្ញុំធ្វើអង្គុយអង្គុយនឹកបាទតួអង្គអត់អាចអង្គុយនឹកតាមចិត្តយើងបានទេយើងគ្រាន់តែនឹកប៉ាណូក្បាច់ប៉ាណូនេះហើយខ្ញុំដាក់ក្បាច់ភ្ញីឲ្យនេះសងខាងបាទស្អាតចាស់នេះណាសម្រាប់កូនក្មួយណាបាទស្រោបប្រអប់ជ័រទៅប៉ុណ្ណេះបើសិនជាបងប្អូនអត់ស្រោបប្រអប់ជ័រកន្លែងហ្នឹងស្ដើងពេកព្រោះខ្ញុំសាងមកឲ្យស្ដើងស្រួលស្រោបហើយបងប្អូនចង់បានអត់ស្រោបទេយើងសាងឲ្យក្រាស់ប្រអប់ជ័រហ្នឹងទៅប៉ិនប្រអប់ជ័រហ្នឹងយើងពាក់ទៅលំមមកស្អាតណាចាណាបាទនេះតាមកំណត់របស់លោកតាទេបាទបងប្អូនស្រឡាញ់គោរពតាក់ទងមកបាទនេះណាតំណតំណងមកលោកតាណាចាណាបាទបាទហើយអង្គនេះលោកតាបានជម្រាបចឹងបញ្ញាខៃដើមរស័យអង្គនេះបាទព្រះសីវលីអង្គនេះបាទបញ្ញាខៃដើមបើនេះបាទនេះខ្ញុំដាក់ឲ្យនេះបើណាបាទខាងនាំលៀបខាងនាំខាងភោគផលបាទនេះខាងស្រីសុស្ដីជ័យជំនះបាទនេះតួអង្គនេះកម្ពស់9ហ៊ុនសម្រាប់បងប្អូនដែលស្រឡាញ់តួអង្គធំបងប្អូនមើលទៅនេះឃើញទេតួអង្គរាងធំច្បាស់កាលណាយើងស្រឡាញ់បាទពកបញ្ញាយើងមិនចេះតែសាងទូចទូចបានទេបើសិនតែពកតូចយើងសាងតូចជាពកធំប៉ុណ្ណេះយើងពុះខ្ទេចពុះខ្ទាយើងស្ដាយចៅមើលទៅទឹកដៃចម្លាក់ណាមិនមែនចេះតែធ្វើឲ្យតែបានបានទេចៅនេះឃើញទេបាទបាទលោកតាធ្វើមិនចេះតែធ្វើឲ្យតែបានបានទេចៅណាបាទសម្រាប់កូនក្មួយអ៊ំពូមៀមីងយើងណាបាទគោរពស្រឡាញ់បងប្អូនតាក់ទងមកលោកតាបានបាទនេះបាទស្អាតអង្គសីវលីហ្នឹងបាទអូយបើអង្គបញ្ញា7នេះមហាសែនស្អាតមិនតែតន់ដឹងមានអ្នកណាមាននិស័យទេចៅបាទនេះព្រឹបបាទព្រះអង្គភ័យសករុគ្រូពេជ្រនៃស្ដេចថ្នាំសាងពីប្រភេទពោបញ្ញាខៃដើម7ជូបាទបញ្ញាខៃដើម7ជូនេះបាទនេះបាទសាច់ឡើងកមួនហ្មងចៅបាទអង្គនេះអង្គនេះចៅបើស្រោបហើយបាទស្រោបហើយស្អាតខ្លាំងបាទប៉ុន្តែអត់ទាន់បាទស្រោបដាំត្បូងអញ្ចឹងបាទស្រោបដាំត្បូងអញ្ចឹងបាទបងប្អូនមើលទៅមិនទាន់ស្រោបចេះសាមញ្ញទេប៉ុន្តែបើស្រោបហើយបាននឹងស្អាតខ្លាំងហ្មងបងប្អូនតួអង្គមានច្រើនណាស់ចៅអើយបាទចៅចៅបងប្អូនស្រឡាញ់គ្រប់បងប្អូនឲ្យតាក់ទងមកបានណាតាមនិស័យបាទរៀងរៀងខ្លួន បងប្អូនណានៅទីក្រុងភ្នំពេញបងប្អូនចង់មកដល់ទីតាំងលោកតាក៏អញ្ជើញមកបាទអញ្ជើញមកមើលខ្លួនឯងផ្ទាល់ផ្ទាល់ទៅណាចាណាបាទអញ្ជើញមកមើលផ្ទាល់ផ្ទាល់ទៅបាទទីតាំងបាទមកដល់ទីតាំងទៅយើងមើលបានច្រើនចង់បានរៀបបាទលោកបងប្អូនថាចង់រៀបចេះរៀបចេះរៀបចេះបាទហ្នឹងបានបាទស្រឡាញ់មួយអង្គជាវមួយអង្គស្រឡាញ់ពីរអង្គជាវពីរអង្គបាទបាទបងប្អូនខ្លះហ្នឹងបោះលោកតាថ្លៃជាងគេបាទថ្លៃចាយមើលទឹកដៃចម្លាក់បាទលោកតាមិនមែនឆ្លាក់លុំលុំយកឲ្យតែបានបានណាបាទតាអត់ទេបាទឆ្លាក់តតែច្បាស់លាស់បាទលោកតាធ្វើណាបាទមិនចេះតែធ្វើធ្វើឲ្យតែហើយហើយពីដៃហ្នឹងបាទអត់ស្អាតហ្នឹងមួយចម្លាក់គេឆ្លាក់អើយបាទមួយចម្លាក់ដែលគេឆ្លាក់ម៉ាស៊ីនមួយចម្លាក់ដែលគេចម្លាក់ដៃបាទអញ្ចឹងបាទបងប្អូនកូនក្មួយណាបាទមានឧបនិស្ស័យបងប្អូនកុំភ្លេចបាទតាក់ទងមកលោកតាបានតាមរយៈលេខទូរស័ព្ទរបស់លោកតា015 077នេះ078 7778ប្រព័ន្ធ Cellcard 067ប្រព័ន្ធមិត្ត phone 015ប្រព័ន្ធ Smart បាទមានអីពិបាកបាទចា៎អូយចង់ចង់មកផ្ដាសាយបាទយ៉ាងទឹកបាទបងបងក្មួយក្មួយណាដែលគោរពស្រឡាញ់អូបងប្អូនចង់រកតូចនេះបញ្ញាខែដើមត្រប់នេះចៅបាទស្អាតណាស់នេះត្រប់នេះតាដាក់ឈ្មោះនេះបាទនេះប្រភេទពពបញ្ញាខែដើមត្រប់សាងជាលោកតាមនីសីភពកៈលោកតាមនីសីត្រប់ហ្មងខាងទ្រព្យសម្បត្តិបាទប៉ុន្តែគង់លើខ្លានេះបងប្អូនដែលស្រឡាញ់បាទនេះណាគង់លើខ្លាបាទមានទាំងប៉ាណូអស់បាត់ហើយប៉ាណូគេយកបាត់ហើយអានេះទ្របពុទ្ធយងបើទ្របខាថ្លៃជាងនេះបាទទ្របខាក៏មានដែរប៉ុន្តែថ្លៃនោះទ្របខានៅនោះដាក់នៅលើជើងពៀននោះបាទទ្របខាថ្លៃចាបើទ្របពុទ្ធយងនេះរៀងធូរថ្លៃជាងណាបាទចឹងបងប្អូនថាម៉េចចឹងបាទនេះជាប្រភេទបញ្ញាបាទបើសិនជាអ្នកគោរពអ្នកស្រឡាញ់ខាងវត្ថុសិរីមង្គលបាទហើយគាត់ដឹងអ្នកខ្លះគាត់ធ្លាប់នេះចឹងដឹងបាទប្រភេទបញ្ញាទ្របខាហ្នឹងប្រភេទបញ្ញាឬថាគេបើតាមផ្លូវជំនឿណាចៅបងបងបាទគាត់ថាមានអនុភាពជាងហើយប្រភេទបញ្ញាហ្នឹងនិយាយរួមមួយម៉ាត់ឲ្យខ្លីគឺក្រជាងប្រភេទទ្របពុទ្ធញងទៅទៀតមិនមែនថាក្រហ្នឹងអត់សោះហ្មងយូរយូរមានចឹងទៅគ្រាន់តែវាថ្លៃជាងចឹងណាចៅតម្លៃខ្ពស់ជាងចឹងណាបាទនេះតាជំរាបចឹងបាទអញ្ចឹងហើយយើងជឿមកថ្លៃយើងជឿទៅវិញក៏ថ្លៃដែរចៅបាទសម្រាប់បងប្អូនយ៉ាក្នុងឆែកនេះបាទត្រកដូចជាបញ្ញាក្អែកដើមទន្ទ្រានខេតនេះដើមទន្ទ្រានខេតអង្គនេះធំអត់តមានម្ចាស់ទេបាទគ្រាន់តែអ្នកស្រឡាញ់ច្រើនគ្នាណាអង្គហ្នឹងបាទប៉ុន្តែអត់តមានម្ចាស់បាទចាំមើលតែម្នាក់យកបាត់ទៅចាំងថាអូស្ដាយលោកតាអញ្ចឹងបាទមិនបាច់ស្ដាយទេបាទទន្ទ្រានខេតបាទអង្គនេះធំស្អាតឥឡូវពងឲ្យគេផ្ញើមក2មេឃជាទៀងខែធំធំនោះបាទតែជាវថ្លៃតែជាវថ្លៃបាទមួយមេឃមួយមេឃនោះចូលជាង1លានមកហើយបាទជិត2លានហើយបាទគាត់មួយមេឃធំបាទប៉ុន្តែឆ្លាក់ទៅប្រហែលជាអាចធំជាងនេះបើទៅបញ្ញានឹងបើសិនជាអត់ខូចអាចធំជាងនេះបាទព្រោះគ្រាន់តែជាវមកចូល2លានជាងហើយចុះនៅតម្រាំមើលថ្លៃឆ្លាក់តម្រាំអីទៀតនោះវារត់តែថ្លៃទៀតអញ្ចឹងបានបងប្អូនគាត់ថាលោកតាជាវថ្លៃបាទលោកតាហ៊ានជាវរបស់ថ្លៃថ្លៃយកមកបាទឲ្យតែធំឲ្យតែរបស់ពិតបាទណាបាទនេះសម្រាប់កូនក្មួយបាទគោរពស្រឡាញ់បាទបញ្ញាក្អែកដើមទន្ទ្រានខេតចៅបាទនេះកូនក្មួយអ៊ំពូមាមីងមើលទៅណាបាទមានឧបនិស្ស័យបាទសូមតាក់ទងមកលោកតានេះបើអង្គនេះវិញបាទបើសាច់ខុសគ្នាចៅឃើញទេមិនមែនហ្នឹងឲ្យតែបញ្ញាសាច់ដូចគ្នាអត់ទេបាទឆ្លាក់ចម្លាក់សឹងតែដូចគ្នាបេះដាក់ប៉ុន្តែយើងមួយកាន់ដួងកែវមួយកាន់ថងទ្របបាទបើនេះឃើញសាច់បញ្ញាក្រហមជាងចៅឃើញសាច់ទៀងខែនេះរៀងសខៀវខុសហើយបាទអូយឆ្លាក់ទំហំយកប៉ិនគ្នាទេ7ហ៊ុន2ដូចគ្នាទេចៅឃើញអត់នេះ បាទក៏ប៉ុន្តែរូបលោកតានេះក្អេងជាងដោយសារពកបញ្ញានឹងរៀងធំជាងទៅយើងដាក់ទៅរៀងផុសដាច់ក្អេងជាងឃើញអត់ឃើញអ្នកខាងនេះអត់ទេឃើញដាច់ដូចគ្នាប៉ុន្តែมันអាចក្អេងបានដោយសារបញ្ញានឹងវារៀងស្ទើវានៅសល់បានតែសាច់ប៉ុណ្ណឹងណាបើអង្គនេះបញ្ញាវាពកមកថ្លោះបាទខ្ញុំបានថាគេធ្វើខុសគ្នាមកចៅណាបាទនេះបាទហើយអង្គនេះវិញលលោកប្រាស់បាទដើមលលោកប្រាស់បញ្ញាខៃដើមលលោកប្រាស់ហ្នឹងក៏ថ្លៃដែរចាបាទបាទនេះនេះចាអង្គនេះក៏ស្អាតដែរនេះសាងពីពៅដោះនេះបាទជាវតាមនិស័យបាទនេះពពុទ្ធប្រក់នាគបងប្អូនសង់ចង់បានតួអង្គពពុទ្ធប្រក់នាគបាទបើបញ្ញាក្រងចាស់បាទបាទតើបងប្អូនកូនក្មួយណាមានបនិស័យគោរពស្រឡាញ់បាទសូមតាក់ទងលោកតានេះដាក់អង្គនេះទៅលើនោះឲ្យខ្ញុំផងនេះដាក់លើនោះឲ្យវាបឺតតើដាក់ភេងហ្នឹងនឹងដាក់ភេងកមួនយើងហ្នឹងទៅបឺតមកវាស្អាតណាបើ7ជូអង្គនេះជូដៃចឹងអង្គនេះ7ជូបៅ7ជូអង្គនេះធម្មជាតិសុទ្ធទៅចៅបាទកូនក្មួយចៅណាបានអង្គធម្មជាតិនេះមិនបាច់ពិសេសពិសាលទេបាទអ្នកខ្លះមើលទៅឃើញកមីងកម្ោមប៉ុន្តែអង្គនេះពិសេសហើយចៅមូលហេតុអីអ្នកនិយាយរួមបងប្អូនយើងជាវមុនគាត់ជាវចង់បានអញ្ចឹងប៉ុន្តែគាត់ទៅណាគាត់មានហើយគាត់ជាវអីទៀតបាទប្រភេទអង្គនេះដើមបញ្ញា7ទៅទូតានេះតែក៏ចាក់ពកដកផ្ទុះនេះហើយដើម7ប៉ុណ្ណានេះបញ្ញានេះឃើញអានេះរឹសទេបាទនេះបញ្ញាប៉ុណ្ណាប៉ុណ្ណីជាប់តោងនឹងនឹងហ្មងបាទបុកចូលមកបាទខ្មៅអស់រឹសបញ្ញាពេលដែលចាក់ចូលគឺខ្មៅចឹងអ្នកខ្លះថាលោកតាមិនបាន7ខ្លះអត់ខ្មៅបាទអាយុកាលខ្លីអាយុកាលតិចហើយណាមួយមេឃវាធំ7បញ្ញាទឹកទុំអញ្ចឹងអាយុវាមិនបានច្រើនវាមិនបានខ្មៅទេដោយអង្គនេះហីត្រឹមតែ10ឆ្នាំជាងអីហ្នឹងខ្មៅវែកអស់លេងស៊ីលឹងខ្ទេចហ្នឹងឃើញនេះបាទចាំបានបងប្អូនកុំឆ្ងល់បាទបញ្ញាហូបអីខុសអាលាក់ស៊ីឈឺច្រមុះបាទបាទបងបងក្មួយៗណាគោរពស្រឡាញ់បាទកុំភ្លេចបាទតាកតងមកលោកតាទីតាំងមកលោកតាជំរាបហើយជំរាបទៀតនៅខាងត្បូងផ្សារសំហាន់ទួលសង្កែទីក្រុងភ្នំពេញផ្ទះលេខ 7C កែងផ្លូវលេខ105បាទក្បែរនឹងអាគារ Sky Tree ណាចាណាកុំភ្លេចបាទក្បែរនឹងអាគារ Sky Tree ចៅចៅអញជើញមកដល់ទីតាំងរបស់លោកតាផ្ទាល់តែម្ដងបាទចៅអញ្ជើញមកដល់មកបាទបាទសួស្តីកូនសុខសប្បាយបាទនេះកូនអើយអង្គនេះឲ្យស្រោបហើយនេះតែមិនទាន់បានស្រោបប្រអប់កូនអើយអង្គនេះអង្គនេះទាន់បានស្រោបប្រអប់មកហើយនេះបាទទាន់បានស្រោបប្រអប់ខាងក្រៅអង្គនេះមកស្អាតកូនអង្គនេះបាទអ្នកដែលគាត់ស្រឡាញ់អត់ស្រោបប្រអប់ជ័រកំងបានយកឲ្យក្រាស់ជាងនឹងតិចបានធ្វើបើយកឲ្យក្រាស់ប្រហែលប្រអប់ជ័រនេះដោយសារខ្ញុំសាងអង្គនេះលោកតាសាងអង្គនេះស្ដើងដើម្បីយកមកស្រោបបាទកាលណាយើងធ្វើក្រាស់ស្រោបទៅវាប៉ោងធំអត់ស្អាតអញ្ចឹងខ្ញុំបាទបងប្អូនចង់បានស្រោបប្រអប់ជ័រចម្លាក់ដាច់ក៏បានចម្លាក់ប៉ាណូក៏បានស្រេចតែចិត្តណាបាទម៉ូតនេះអត់ទាន់មានពីរទេបាទអត់ទាន់មានពីរទេបាទម៉ូតនេះណាបាទហើយម៉ូតនេះក្រៀកពំគុជនេះក៏មិនទាន់មានពីរដែរបងប្អូនអាចកំងបានចង់កំងតូចក៏បានកំងធំក៏បានកំងពីពៅដោះក៏បានដែរធ្វើបានទាំងអស់នេះកំងពីប្រាក់ក៏បានកំងពីផ្លាទីនក៏បានកំងពីស្ពាន់ក៏បាននេះបាទបានទាំងអស់មើលឲ្យហើយបាទ កដាលនេះពៅដោះគុជនេះពៅដោះបាទអត់តន់ធ្វើហើយទេបាទនេះនាគសនាគមាសបាទបាទនាគសឈ្មោលនាគមាសញីយើងតំណាងបាទស្រ័យលើយើងស្រឡាញ់នេះបាទបាទអង្គនេះបតោបាន3បាទមិនតាន់មាន2ទេបតោនេះបាទតោះណាហើយចាំបងប្អូនគាត់ថាចង់ធ្វើដូចយ៉ាងនេះបាទធ្វើតែអត់មានតោះខុសទេឲ្យធ្វើបាននេះធ្វើទៅយកទៅបាទនៅចេញមក20 20នឹងទៀតបាទ20រូបនឹងទៀតបាទពងតែចាក់មកបដាបដាបាទចេញមក20ទៀតបាទ20ហ្នឹងអត់មានសល់ទេថាគេកំងទេបងប្អូនបាទគេកំងទាំងអស់ហ្នឹងបងប្អូនយើងមកឃើញគាត់កំងទាំងអស់បាទប៉ុន្តែរៀងធូរថ្លៃដែរទេបាទបើអត់យកពីអត់យកពីនេះធូរទេបាទបើយកពីនេះរៀងថ្លៃណាអត់យកឡតពីនេះបាទរៀងធូរតិចបើតែយកឡតពីនេះរៀងថ្លៃប៉ុន្តែបិទតែស្ពាន់មែនលាយមួយធាតមែនតែរៀងថ្លៃដោយសារមូលហេតុដាំត្បូងមួយជុំពេញតែម្ដងបាទអត់មានញញៃបាទណានេះបាទហើយត្បូងនេះដោះបានណាអាកន្លែងហ្នឹងដោះបានណាដោះមកស្អាតមកស្អាតភ្លឹងមកបាទបងប្អូនគាត់កំងចូល20រូបជាងបាទម៉ូតហ្នឹងបាទមិនតធ្វើឲ្យអស់ផងណាបាទតែគាត់កំងយកគុជនេះរៀងតូចជាងហ្នឹងឯងបាទអ្នកខ្លះគាត់មានគុជរបស់គាត់គាត់យកទៅតួគាត់មានគុជបាទគាត់មានគុជរបស់គាត់ដូចជាអីដឹងស្អីគាត់ទេតាមធ្វើស្គាល់ដែរគាត់យកមកឲ្យឃើញមូថ្លុញបាទអញ្ចឹងធ្វើតាមគាត់ឲ្យតែគាត់កំងបាទគាត់កំងបាទហើយបើភ័ក្រកណេះនេះអត់តមានបាទភ័ក្រកណេះនេះបើចង់រទៀតក៏គ្មានដែរភ័ក្រកណេះបញ្ញាសៃនេះតាឆ្លាក់មកចំហៀងនោះឆ្លាក់កាត់ឲ្យស្មើឆ្លាក់តួអង្គនេះទៅបាទមួយអង្គនេះបាទឆ្លាក់ព្រះកណេះអង្គុយផ្ទុំចម្រើនកម្មបាទនេះព្រោះតម្រងបែបហ្នឹងគឺស្អាតតែម្ដងបាទឆ្លាក់រូបលោកតាក៏បានតែតាឆ្លាក់ឆ្លាក់បាទហើយត្រូវនៅធម្មជាតិពីក្រោយទាំងអស់ធម្មជាតិទាំងអស់ចឹងណាបាទអាធម្មជាតិនេះយើងមិនមែនដាក់ទៅរឹងកជ្រឹះចេះទេបាទតានេះធម្មជាតិនេះបាទគឺធម្មតាពកបញ្ញាវារៀងសោះសោះយើងចាក់បតក់ពីលើទៅយើងបតក់កាយបាទប្រាប់ថងមកហ្នឹងបតក់កាយបើជាប់បើបតក់កាយយើងកេះយូរយូរទៅវាបបេះអានេះយើងចាក់កាយទៅយើងអត់មានទឹកបិទអីទេយើងចាក់ពីលើទៅយកហ្មងបាទព្រោះពកបញ្ញានោះវាធម្មជាតិស្រាប់អីបាទគ្រាន់ហើយបើបងប្អូនចង់ខាងអត់អត់ស្រឡាញ់ឈូសចោលឈូសឲ្យអាលងដូចមុខនេះទៅមានតោះខោឈូសខ្ទេចទេបាទអាលងអីបាទនេះដូចចង់ឲ្យឈូសឲ្យអាលងដូចចេះមកនេះអាលងព្រិលលើនឹងឈូសមកបាទពកបញ្ញាក្លឹមមកចៅឈូសមកអាលងចេះនេះបាទអត់មានទៅខុសអីទេបាទអាលងព្រិលលើនឹងបាទហ្នឹងឈូសមកខ្ទេចស្អាតឡើងភ្លឹងលើនេះបើសាច់ស្អាតតែឃើញនេះតែសៃមកហ្នឹងជាជាបើនឹងចេញខ្ទេចមកជាគូសឲ្យចូលសពប៉ុន្តែអត់ទេស្ដាយបាទស្ដាយទុកបងប្អូនណាមាននិស័យក៏ជាទៅបងប្អូនណាមិនមាននិស័យក៏ដឹងធ្វើមិនដែរអង្គហ្នឹងបាទអង្គហ្នឹងពិសេសពិសាឡើយបាទគ្មានពីរទេចាំមើលតែតាស្រោបហើយក៏ដឹងអង្គហ្នឹងស្រោបឲ្យស្អាតហើយស្អាតស្អាតយកតែមែនតែនហ្មងអង្គហ្នឹងបាទមានដីជះមើលទៅមានបាទណាចឹងបាទថាបងប្អូនខ្លះសួរថាដឹងតែបកែមកតាអត់ធានាឲ្យចៅអីទេបាទប្រាប់ឲ្យប្រាប់ទៀតអត់ធានាទេបាទធានាតែរបស់ពិតរបស់សុតឲ្យទេបាទធានាតែរបស់សុតរបស់ពិតឲ្យចៅទេបាទណាប្រាប់មុននេះហើយអត់មានធានារបស់បកែឲ្យចៅអីទេបាទអាស្រ័យលើផលបុណ្យរបស់ចៅអាស្រ័យលើការគោរពរបស់ចៅទេណាបាទហើយចៅចៅសួរលោកតាបាត់ទៅណាយូរម៉េះមានទៅណានៅនឹងបាទមានទៅណាបាទបាទឥឡូវនេះមើលម៉ោងប៉ុន្មានហើយឥឡូវរៀងយប់ដែរតារៀងចង់ស្អកកចារៀងវារៀងឈឺកវាអាឡែកស៊ីច្រមុះតាតាក់តាជាក់ចឹងចៅអើយអ្នកច្រមុះកាត់សាច់ច្រមុះទៅប៉ិតហ្នឹងឥឡូវនេះបាទជំរាបលាចៅតំណឹងសិនណាចាណាបាទជូនពរសំណុកសុខសប្បាយសិរីសួស្តីទាំងអស់គ្នាបាទកើតមានដល់បងប្អូនកូនក្មួយយើងទាំងអស់គ្នាចាបាទសុខចម្រើនបាទ តាបានតែមកជូនពរឲ្យការប្រព្រឹត្តល្អធ្វើអីស្រេចចៅឯងបាទហ្នឹងបាទបាទសុខសប្បាយដល់គ្នាបាទរាត្រីសួស្តីចៅខុសទាស់ត្រង់ណាឯងសំខាន់តែបៃទោសផងចៅ។